នៅក្នុងបរិវេណនៃវត្តសាមគ្គីសរិមាគីហៅវត្តព្រែកត្នោតដែលស្ថិតនៅភូមិព្រែកត្នោតឃុំព្រែកត្នោតស្រុកទឹកឈូខេត្តកំពតបានប្រពជាកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមានិងពុទ្ធាវិស័យប្រពកម្មវិធីបុណ្យនេះរហូតទៅដល់7ថ្ងៃនិង8យប់ឆ្ងល់ថាកម្មវិធីបុណ្យបញ្ចុះសីមាហ្នឹងហេតុអីបានជាមានមនុស្សមកច្រើនអនុថែសូមនិមន្តប្រាប់បន្តិចមកមើលសូមនិមន្តចុះបើគឺមានលខោនលេងមិនច្រើនបានជាមានមនុស្សមកច្រើនព្រោះជាបុណ្យធំសូមនិមន្តជ្រាបសាធុហេតុអីបានជាថាបុណ្យបញ្ចុះសីមានឹងជាបុណ្យធំសូមប្រាប់ពីព្រោះបុណ្យនឹងឯងវាមិនតូចបុណ្យធំគឺពាក់ព័ន្ធទៅនឹងព្រះពុទ្ធសាសនាជាបុណ្យសំខាន់យើងគិតថាយើងធ្វើបុណ្យតាមផ្ទះក្រាន់តែមកផ្ទះក្រុមគ្រួសារមួយធ្វើបុណ្យប្រាប់ភ្ញៀវមកបានភ្ញៀវពេញផ្ទះឡើងក្រឹកក្រែងពេញរោងដាក់100តក់អីអីមនុស្សមកគ្រួសារផងគេធ្វើបុណ្យបានច្រើនប៉ុណ្ណឹងហើយចុះតម្រង់ច្រើនគ្រួសារយ៉ាងម៉េចទៅដូចជានៅក្នុងទីនេះព្រះវិហារបញ្ចុះសីមាវាមិនមែនមានតែយើងម្នាក់ទេព្រះសង្ឃគ្រប់ព្រះអង្គក៏ជាម្ចាស់វិហារហើយពុទ្ធបរិស័ទក៏ជាម្ចាស់វិហារក៏ជាម្ចាស់វត្តក៏ជាម្ចាស់បុណ្យបើដូច្នេះម្ចាស់ព្រះវិហារនឹងក៏ច្រើនគ្នាទាំងប្រសង់ទាំងប្រសពហើយមួយទៀតព្រះវិហារមួយមិនកសាងមួយឆ្នាំហើយណាឬក៏កន្លះឆ្នាំហើយទេកសាងយូរពេលតម្រាំហើយវាយូរណាស់តាខ្លះជួយដើររែងអង្គាសដើរប្រមូលជួយជួនគ្រោះខ្សាច់ស៊ីម៉ង់បេតុងក្រូអាស្ពេត្រូអាតូអាជួយលាបលនជួយតបតែងប៉ុន្តែដល់ថ្ងៃបញ្ចុះសីមាអត់បាននៅរស់ទេស្លាប់បាត់ក៏សឹងតែមានអញ្ចឹងមិនវត្តមួយមួយឆ្នាំបញ្ចុះសីមាពីរដងទេយូយូបានមានបញ្ចុះសីមាម្ដងឥឡូវវត្តព្រែកត្នោតនឹងបញ្ចុះសីមាម្ដងនឹងដល់ដល់ពេលគេបញ្ចុះសីមាម្ដងទៀតមិនដឹងថាយាយតាបានចូលរួមទៀតឬអត់អាត្មាបានចូលរួមទៀតឬអត់អញ្ចឹងយូយូបានមានម្ដងអញ្ចឹងហើយគេមិនឲ្យពេលវេលានេះកន្លងផុតទៅទេខំកសាងពហិអស់រាប់ឆ្នាំយូយូបានមានម្ដងហើយបើមានម្ដងនឹងហើយយើងរំលងទៀតវាមិនកើតដោយសារម្ចាស់បុណ្យក៏ច្រើនផងក៏បានគេនាំគ្នាមកប្រកฤษក្កេងហើយជាបុណ្យធំមានប្រយោជន៍សំខាន់ចំពោះព្រះពុទ្ធសាសនាទៀតផងណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអាចទទួលយកបានអនុថែអញ្ចឹងដោយសារតែកម្មវិធីបុណ្យបញ្ចុះសីមាហ្នឹងកម្រណាស់ញោមអ្នកខ្លះមួយជីវិតមិនទាន់បានចូលរួមម្ដងផងហើយអញ្ចឹងក្នុងពេលនេះវត្តថ្នោតព្រែកថ្នោតយើងមានឱកាសបានបញ្ចុះសីមាញាតញោមពុទ្ធបរិស័ទកុំខានឲ្យសោះពោអញ្ជើញមកចូលរួមបញ្ចុះសីមាជាមួយនឹងព្រះសង្ឃនឹងទៅពោបានបន់ច្រើនហើយអនុថែកម្មវិធីបន់បញ្ចុះសីមានឹងទៀតតើនៅប្រទេសកម្ពុជាយើងមានអត្តន័យធំធំប្រមាណយ៉ាងដែរអនុថែសូមវិសាជនីកម្មវិធីបន់បញ្ចុះសីមានៅស្រុកខ្មែរមានកម្មវិធីធំធំ3យ៉ាងណាអង្គម្ចាស់សូមជ្រាបសាធុចុះ3យ៉ាងនោះយ៉ាងអ្វីខ្លះសូមរាប់កម្មវិធីទី1គឺកម្មវិធីរបស់ភិក្ខុសង្ឃជាសង្ឃកម្មកម្មវិធីទី2គឯកម្មវិធីសម្ភោឯកម្មវិធីទី3គឺកម្មវិធីឆ្លងប្រដេជប្រគុណជាម្ចាស់ឆ្លងនឹងអភិសេកព្រះសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែក៏ប៉ុន្តែខ្ញុំកណាចង់ឲ្យអនុថែរំលឹករំរែកញែកសេចក្តីឲ្យបានរៀងជុលតិចពីព្រោះគ្រាន់តែដឹងថាសំខាន់នឹងវាមានចំណុច3 4នឹងអភិសេកនឹងឥឡូវខ្ញុំកណាសួរចំណុចទី1អនុថែថាយ៉ាងម៉េចទៅដែលហៅថាសំខាន់សម្រាប់ប្រសងនោះអនុថែសូមវិសាជនីប្រគុណជាអង្គម្ចាស់សំដែងពធស្មារនឹងផង
ប្រយ័ត្នយាយតាលក់ចោលអស់ព្រោះក្តៅផងហើយឥឡូវបែរមកទៅជាតិចៈលហឹមហើយដល់ឲ្យតិចៈលហឹមលហឹមទៅណាមួយលោកសំដែងពីរឿងប្រគុណម្ចាស់សួររឿងវិន័យហ្នឹងខ្ញុំកណាជាណាំមើលតើឲ្យនិយាយពីរឿងវិន័យសីមាអីច្រើនហ្នឹងនិយាយព្រះព្រួលព្រះព្រួលងាកចុះងាកឡើងជួនកាលវាចង់បោលម្ដងដោយឥឡូវក៏ណារួមព្រួលតម្រាំទេចប់ចង់លក់មកផាំងពីផាំងបើអញ្ចឹងគិតថាមិនសំដែងពីវិន័យហ្នឹងក៏វាមិនកើតព្រោះប្រគុណជាអង្គម្ចាស់បានសាកសួរហើយឥឡូវសុំទាញអារម្មណ៍យាយតាបន្តិចទោះបីជាពិបាកស្ដាប់ឬក៏មិនពិរោះអាហ្នឹងចេះតែទ្រាំស្ដាប់ធ្វើដោយកំពុងឲ្យពិរោះទៅណាមិនយល់ក៏ដោយធ្វើមុខដោយកំពុងតែយល់ទៅស្ដាប់មិនបានក៏ដោយធ្វើមុខធ្វើមាត់ឲ្យដោយកំពុងឲ្យស្ដាប់បានទៅអាត្មាមានកម្លាំងចេះតែបាច់ដែរកុំឲ្យតែស្ដាប់មិនបានស្ដាប់មិនយល់ហើយអង្គុយធ្វើមុខជូអែមទៅខ្លាចធន់នឹងជូតាមដែរស្ដាប់ធរមុខស្រស់រស់ស៊ីធូស្ដាប់ធរមុខជូររស់ស៊ីតាំងស្ដាប់ធរមុខខាងរស់ស៊ីខាតធ្វើមុខឲ្យស្អាតស្អាតពីឥឡូវបើអញ្ចឹងព្រះវិន័យសង្ឃកម្មជារឿងសំខាន់យាយតាជួយចាំថាសំខាន់យ៉ាងម៉េចបើយើងនិយាយសរុបដោយគ្លីថាពាក្យថាអត់សីមាអត់សីមាគឺធ្វើសង្ឃកម្មអត់ខើសង្ឃកម្មមានន័យថាការងាររបស់សង្ឃត្រូវធ្វើក្នុងសីមាបួសក៏បួសក្នុងសីមាកឋិនធ្វើឡើងក៏ក្នុងសីមាបួសឡើងក៏ក្នុងសីមាធ្វើបោសុតក៏ក្នុងសីមាបវារណាកម្មអីក្នុងសីមាហើយបើសិនជាអត់សីមាធ្វើកម្មអីអត់ឡើងទាំងអស់ឥឡូវបើសិនជាយើងមានសីមាហើយយើងមានព្រះវិហារហើយក៏ប៉ុន្តែព្រះវិហារនឹងបញ្ចុះសីមាទៅវាមិនត្រឹមត្រូវវាអត់ឡើងជាសីមាទេហើយបើអត់ឡើងជាសីមាវាចូលបត់ថាបើធ្វើសង្ឃកម្មអត់សីមាធ្វើអត់ឡើងពីព្រោះសង្ឃកម្មប្រព្រឹត្តទៅទី1ចំនួនភិក្ខុសង្ឃចាប់ពី4អង្គឡើងទៅឬតាមចំនួនសង្ឃកម្មទី2ភិក្ខុសង្ឃនឹងឯងនៅក្នុងសីមាហើយទី3ភិក្ខុសង្ឃនឹងមិនលះហត្ថបាសគ្នាអានឹងបានធ្វើបានហើយបើអត់មានសីមាឬក៏យើងធ្វើទៅសីមាវាអត់ឡើងដល់អត់ឡើងយើងអត់ដឹងថាមានឬគ្មានទេដឹងពហិយនឹងមានសីមាប៉ុន្តែតាមពិតអត់ឡើងហើយបើយើងនិយាយពីអត់សីមាតែម្ដងនឹងដល់តែយើងធ្វើកឋិនក៏វាអត់ឡើងដល់តែយើងពំពោះគេទៀតអត់ឡើងធ្វើអបោសុតអត់ឡើងហើយដល់តែពំពោះគេអត់ឡើងយើងមិនដឹងទេដឹងតែភិក្ខុសង្ឃដាក់ជាពណ៌ក្រហមលឿងលឿងហ្នឹងដឹងតែលោកហ៎លោកហ្នឹងទៅពំពោះគេទៀតអត់ឡើងមកសបុកទៀតហ៎ហ៎ហើយដល់តែអ្នកមកសបុកហ្នឹងទៅពំពោះគេតទៀតអត់ឡើងទៀតហើយដល់តែលោកអ្នកបួសអត់ឡើងហ្នឹងទៅបញ្ជាន់តារាងបញ្ចុះសីមាវត្តគេទៅខ្ទាស់ហត្ថបាសឲ្យដាច់ហត្ថបាសគេទៀតខូចកម្មខូចសីមាគេមួយទៀតពហិយមួយទៀតអត់ឡើងសីមាមួយទៀតអាយដល់តែអត់ពំពោះមកសបុកចេញពីព្រះវិហារនឹងអត់ឡើងមកសបុកទៀតហ៎មកសបុកនឹងដើរផ្សាយទៅទៀតអត់ឡើងទៀតធ្វើកម្មអីក៏អត់ឡើងបានជារឿងនឹងវាជារឿងធំសម្រាប់មន្ត្រីសង្ឃលោកិតខេតនឹងហើយបានជាគេមិនធ្វើប្រហែសទេបញ្ចុះសីមានេះតាំងពីបច្ចើអតិកាព្រះអនុគុណព្រះវិន័យធរព្រះមេគុណក៏តែងយកបតីຕົកដាក់ចាត់អ្នកប្រាជ្ញអ្នកចេះអ្នកដឹងចុះមកជួយអន្តរាគមកិច្ចការប្រសងនឹងបើសិនជាយើងធ្វើមិនឡើងពហិយអស់រាប់លានវាអត់កើតជាសីមាឃើញថាខាតឃើញថាខូចដូច្នេះគេខ្លាចមិនឡើងហើយបានជាក្នុងបុណ្យបញ្ចុះសីមានឹងត្រូវភិក្ខុសង្ឃនឹងច្រើននិមន្តមកសត្វតអ្នកចេះដឹងហើយក៏មានអន្តរាគមពីអាជ្ញាធរដែនដីមន្ត្រីប៉ូលីសអីក៏ជួយអន្តរាគមសន្តិសុខសណ្ដាប់ធ្នាប់ដើម្បីជួយដល់សាសនាបើសិនជាព្រះវិហារនឹងមិនឡើងជាសីមាវានាំអតិពលមិនទិលដល់សាសនាបានជាគេប្រយ័ត្នរឿងនឹងហើយដែលខ្ញុំកណាត់ថាសំខាន់សម្រាប់ប្រសងគឺសង្ឃកម្មនឹងធ្វើសីមាឲ្យឡើងជាសីមាណអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយអនុថែអញ្ចឹងកិច្ចការទាំងអស់ហ្នឹងត្រូវតែប្រសងនឹងយល់ដោយខ្លួនឯងឥឡូវអនុថែបានបកស្រាយមកនឹងខ្ញុំកណាយល់ហើយហើយលឺទៅអមអាចារ្យក្តីប្រគ្រូចៅអធិការក្តីប្រកាសមុនហ្នឹងថាម៉ោង3ឬក៏លឺបន្តិចបន្តួចហ្នឹងមានកម្មវិធីបញ្ជាន់តារាងទៀតណអនុថែហើយអញ្ចឹងខ្ញុំកណាចង់សួរដេញអនុថែបន្តទៀតថា
ta yang mạch tư hai thá và chọn tà ràng anu thái sống nị môn bọ sài. Đại là hai thá và chọn tà ràng cư vô tà ràng mà đắc hơi ôi lúc chọn sống nị môn chí riêng. Ất toàn chí riêng bây anu thái đối chí sạch đập màn toàn chúl vô tà ràng mà ôi lúc đào chọn tà ràng nâng tà ràng ấy tà ràng bàl ghê thế ấy cô vô tà ràng ấy mơ anu thái và chẹo cho bà mà mơ sôm nị môn. Tiếc thà tà ràng nâng cà la đôi cà la môn á ấy đặt cà la nâng ôi lúc chọn nâng cà la nâng nâng ấy kì hào chọn tà ràng đập bàn hơi nữ sôm nị môn. Sẽ đập bàn hơi bà nâng nơi ta hợp toàn chùl chẳng ai anu thai bà chạy bà chú lợi bàn chạy bà mưa anu thai chẳng ai pra vị thi khla mơ đâm bây giờ nhóm cả ná nâng dây ta bàn chú lư ta kì bà chôn ta răng bà chôn ta răng bà nâng mặt đăng thả thư dòng mạch tí đâm bây nông cầm vị thi nâng ná lời anu thai pra vị tạch mơ mưa xôm nị môn ớt đăng kì thư dòng mạch kì tiên xe thư ta răng tiên xe cu bà tọt khla kì cu bạch phơ thư ta răng bình bì hiê khla kì tiên xe mô phơ ta răng khla kì phơ bì lơ khla tiết kì do cả lạc râu thư ta răng kì thư chẳng bơ bởi chông khơi kì thư nâng to là ta cho ruông dù môi kì nâng vị thi thư xong nì môn chứ điều cho bơ dương mình chọn mạch đà nụ thai ai cao chìa vì hì bà nó bởi dương mình chọn dương cà lông ta răng rồi chẳng ai à nụ thai bò ở bàn cho bà mơ lư ta chuẩn chuẩn thấy cam ở vị thi bà chuẩn ta rang năng tiết chè à nụ thai nhóm cà na sông bà to tên tì tiết chuẩn ta rang năng hơi đôi thà nơi tam trọ thuy châu mà không vọt năng kê tay nhà ôi miên nhạc từ diêm tam khlong thuy năng ọt ôi bị khổ sóng châu màu đi nơi bê đa kì việc bà rút vị thi bà chuẩn ta rang năng ná hay mình đang thời gian mấy bạn chỉ kì khuất tam trọ là họ mình ao bị khổ song châu tiết anh út thầy mơ chui bọ sài ở yul phong mơ sôm nị môn à kì khuất tam trọ nâng miền giang mấy tiền nâng kì diêm thì kì diêm kì khuất thế này bực con giang mấy cha bực con mấy cha trâu su nhom cả na tha giang mấy trăm bạch chuẩn tràng mấy che bàn về thần ngọc lao gì mấy số đã bị thua tràng thua giang mấy chả nâng kì thua kì cù bự to cái ấy giang à ai bữa xưa tha, giang mấy trăm bạch chuẩn tà răng, nhom cả nát trâu chlai tha, ban chỉ chuẩn tà răng, ban chỉ trâu thưa tà răng lắm, mau pì pì khổ sống rồi mình đằng hạt tà bát, ai đào lầm đằng hạt tà bát ban kì thưa tà răng ở chuẩn thôi, nơi khôn ông nâng á, cài nâng á, à nâng hạt tà bát thế, khôn ông đầy ca cái thầy ít thẹ đầy ca giang a cả tao ti giặt tà hạt tà pa sao, anh em anh em bớt xén là vì thì tập phố bình đất cọp bay triệt tha hạt tà bát. Này xong cả cắm cư mà hát môi chùm am rồi viên khía nâng khía ấy chẳng bị bị khô môi tới bị khô môi mà hát mà chùm am à sài hẹt nâng bàn kì thua tà ráng cả môi của bà riêng có bánh đó bờ lúc dô hát ta bác miên bình nà chẳng mà chả thua tà ráng thua ấy cả râu miên hay bàn tay tôi bây cả râu miên thua tà ráng ấy cả đôi cả dương mình bà hát đai mình trầy xong lúc nè đập nóm lúc trời ta đào mớ chạp riêng tầm đoàn đó cả lại nà xà lạc thung ấy chạp riêng ôi chuộp hát ta bác ca đại thừa tà răng nâng cứ đam bay ở chùa hạt tà ba bịa tha chuẩn tà răng nâng ở chùa hạt tà ba hỏi bởi chùa hạt tà ba hỏi bạch trăm tà răng mình tà răng ấy thế phật quân mình chả nơi cái lạnh thừa tà răng nâng vì ai miền bản nhà mùi chùm nôn cái lạnh khá có từng riêng chùa khôn yêu về chăng tớ dương khôn thăm mà chùa tên che mà chùa tên cho Obama đôi riêng đôi xử nhà lịch bộ khá là chăng tớ mỗi bì bay bốn trăm rọt tam chua bị khâu xong sạp tầm miên bị khâu xong mà ông lấy riêng tì bay nâng lục bù hoạt lang rư mỗi con lục trời bà chết lục kênh lôi kê sang kê ấy chẳng hả Obama ta lục trời bà chết lục bù mình lang rư trời bà chết hơi lục ớt sắc thế lục nơi ta bà lòng thua lục đai ơi xếp tầm lục mò bà chú anh ta răng dù mùi dân lục tầy cho nơi lấy riêng nâng hơi bì rùm lồn vì ông lấy riêng tì bì tới đó ông lấy riêng tì bốn việc to ông lấy riêng tì bay nâng ngoài nát à nâng cầm nâng khôi tầm rộng bà chẳng vô lõ dân phương mà dân đại nền tầm rộng lấy tầm cho ruột bởi cà na dân lấy tầm cho ruột Obama thọ ông tì bay nâng lột buồn mặt láng bằng là ông tì bì hơi tì bốn vòng lôn ông tì bay nâng có chọc hạt tà bạc nê đây hỏi màu khẳng khói có chọc tầm mục có chọc việc rộn thì dân tầm bắt tốt cót bằng là phải hiền nâng vô ọt khôi tì chẳng hạt tập ba
do là ó lấy từ mình nén mà cho cả từ mình đóng cả từ là ó khai cái lô miên on na buồn mình lang rồi cái trời bara chứ không mình sắc nơi cái đá to kế non đắt anh nó pa nhà nấy hả đừng chuẩn ra ri ai cái diêm vô bị đam miên tụm no nâng lục nè mà chừng luôn tha ấy hết mấy cho mình ơi thì khâu xong chưa thằng dây ta ao cho bình vót nẹt lụt bật phong nẹt lụt tập bơi ấy ao cho lại cho bị khâu xong mấy con mau lục chưa ấy thằng tập sọ ao cho ta về thả cái hàm tập xong tập kia mình hàm tập sọ này nè tập sọ ao cho con ông vót bán con là con tập cho của hi ao cho hạt tập bạc cho môi lục bàn tay bơi bị khâu xong vẫn cho con ông bạc được bên vót trâu tập cho con ông về hi đứng ở cho hạt tập bạc nẹt khoan thay ấy lục nẹt con ông vót bị men khâu ấy thế kể thua ta phải hiên nó sẽ ma minh ta mà phải hiên nó ta mấy cô mà riêng mấy mình là vong quát à nâng kê tha thì mò bởi kê mình toàn vô là sẽ ma nè khá ta sẽ ma cái cất ta mà phải hiên nó ta mấy cô mà riêng là vong quát à bởi sẽ ma minh mà phải hiên hay chăm bạch phải chọc sẽ ma thử ấy tiền mò bí vì mình toàn miên sẽ ma bằng cái chạp đàm thơ hãy đo ta thơ xong cả cắm nâng việc trấu nơi khăn nông sẽ ma đây sẽ ma cắm có xong cả cắm này thua sẽ ma có trấu thua khăn nông sẽ ma tiệt bố sẽ ma chứ xong cả cắm này hãy đó là ọt miên sẽ ma vô sẽ ma nà thua bán kê vô sẽ ma vì sông kiêm bị tha vì sông kiêm xên thì sọc mà khôn dương mà sọc dương trâm nát đây rồi tha vì bao cắt ao chi xâm bạc rồi bỏ xong hãy miên trung là bó miên phong chứ bắt đây nâng chê vì sông kiêm chê sẽ ma ai thua xong cả cắm cao đồ chứ này thì khổ xong trâu vô bạ ra viên vọt nâng thua chứ xây mà chẳng xây mà miên riêng đào thông nâng mà vọt ấy đó là xây mà miên mà vọt lục trâu thua xong cả cám trâu ta bà xong khăn ông vọt nâng tầng ớ trâu chuộc chung khá nè ấy miên bà xong ông khá lạc tiết lục chứ nè đặc non đáy đồ chứ này lục thả nạ thông phong lục thì khổ tàu tạc miên to đấy khá lạc thả ao dìm vọt ếch đào phở mô lê ô tam rùm tư tam cốt khởi lô miên này chuông rừng sân nơi tà na khói căm lục ao khá thả ớt được khá miên khói ít tế xây ma kì phơ tê phải hiếp đấy vì xâm khăn ao thì dương prôm riêng khá nê về làng á ọt tế xây ma căm xong thả căm mình mên làng đòi prôm riêng khá nê tăng khóc tế prôm riêng khá nê trái bàn là bờ prôm riêng khá nê khóc ọt làng là hồn prôm riêng khá nê tăng khóc ọt làng đại khá chẳng bê để trâu thua xong cả cam nâng dương trâu rồi ó tam cốt tam phải hia tam sờ lá tam đam chớ khôn ông mà bạn ở bên quát bờ miên ong na mùi mình châu bê phải hia từ cho hạt tạ ba tế cam nâng ọt láng mách ban mình láng kì thà về đại hạt tạ ba và lấy thà ê cả xây ma giang thệ ta hạt tạ ba sang à với chị hạt thỏa ai ta bị khổ xong nâng nơi khôn ông xây ma mùi hơi mình lê hạt tạ ba nè à lấy xây ma mùi cứ xây ma na xây ma vọt từng mùn hãy bên đây không xây ma vọt mà ông này nếm ông này nó ảnh năng lê hạt tạ bạc nếm cầm nâng sâu bạch và hiếp cho mình làm đây chẳng bàn chìa không có phí giam bọn ta bà xa tì cá lộp bình quốc bình chia tha bê đã chạp đam cho anh ta ráng ở tung sko viê khmua chia sẻ nhà ở phía khổ xong nơi chung bình nâng lưu lục mà châu ruông hãy đặt xa mà nê thông thông nâng nhôm vọt ở cha cả nạ ca mà ca chua diêm tam chó nơi bê đàn lô cổ bông tại sốt cho anh ta răng nâng bờ miên phì khổ xong na chôn mà không quát trời non tự căn về hiếp bờ lô mình toàn chốt còm ảo chôn tại chôn mà bị đạch hạt tạ bạc nê mà ông nơi mà không nơi về hiếp mà ông tiết nơi anh ấy đạch không phải ra viên vọt anh nâng hãy đàn hào thật khâu mên trâm tâm mà về hiếp đôi kì tha thế tam bất xong khả cám biên chê xây ma đàn lô ai thua cam bán miên phi xây ma sốt chôn nâng xây ma ọt chôn xây mà nà có thua xong là cam bàn đáy bắn ta ơi lúc khăn ông xây mà nâng mà chung khăn ông bà mà thật xây mà ọt chóng kiêm mà xây mà sát thạ bắn ta ra xây mà ô ta cậu khê và xây mà nà có bàn đáy bắn ta ơi lúc mà xây mà nâng mà chung khăn lấy dân do kiêm mà xây mà thua do sắp tất chú môi thua trâu ta bà xong khăn ông sắp tất chú mà chung khăn thằng ơ chồng buồn cầu môi nâng sâu bị khô buồn nhạt bị khô bề lục của phong sâu nâng trâu lục mà sọc tật chu mà chôm thằng hẳn nâng bờ tân như dương do xây mà sọc thơ hãy sạp tầm miên bị khâu xong ông na chi lan cắt tam lâu sọc tật chu nâng cảm nâng có khâu tiệt việc bảo bạn chăng bán trên lục ao dương chón khăn là xây mà bề pro pre mà ha ca sập bạc lục chón xây mà bị đám chỉ non pre sợi bót lục thơ xây mà ti krong rì chì krứt bầm bay tận đọt vót nhôm nâng không xây mà mũi chẳng quát tăng đọc bầm bay khăn ông krong rê chì khư nè khăn ông xây ma tầm mùi thế lục thơ bao sắp cả lại ná trời lục mà krong rê chì khư mà chung khăn ông
វាមានការលំបាកលោកអង្គខ្លះនៅអន្តកវិន្ទនគរមកលុយទឹកលុយភក់ដើម្បីមកជុំធ្វើសង្ឃកម្មម្ដងដោយមានការលំបាកនឹងហើយបានព្រះអង្គអនុញ្ញាតឲ្យយើងធ្វើខណ្ឌសីមាមួយទៀតគឺសីមាប្រពន្ធពហិយកាលណាបើយើងធ្វើរួចស្រេចកើតជាសីមាមានសីមាតែមកប្រពន្ធពហិយនឹងហើយពេលយើងធ្វើសង្ឃកម្មក្នុងពហិយនឹងពិខុសសង្ឃនៅតាមវត្តចូលមិនអស់ក៏អត់ខូចដែរឧបមាថាវត្តយើងមានលោកដល់100អង្គរៀនសាលាបាលីហើយក៏ស្រាប់តែគេបួសកូននឹងគេមុនលោកតែ10អង្គចូលហើយលោកអង្គដទៃនៅឯនេះនៅក្នុងវត្តអត់ខូចកម្មទេអានឹងដោយសារយើងយកខណ្ឌសីមាគឺយកវិហារទីតាំងធ្វើសង្ឃកម្មប៉ុន្តែបើយើងចេញពីក្រៅវិហារមកធ្វើក្នុងវត្តអានឹងគិតមកបរិវេណវត្តហើយបើយើងចេញពីក្រៅវត្តទៅធ្វើក្នុងស្រុកអានឹងគិតមកស្រុកទឹកឈូវាអញ្ចឹងបានជាគេយាមនឹងគេយាមកម្មនឹងដោយសារប្រសងនឹងដាច់ហត្តបាសហើយកុំអួតថាទេឲ្យតែព្រមព្រៀងគ្នាធ្វើឡើងឯនោះចេះជាងវិន័យអត់បានទេក្នុងបត្រៃ3ដកលោកចោតសំណួរថាប្រសងមកក្រំធ្វើសង្ឃកម្មមានលោកមួយអង្គនៅចម្ងាយ12យោជន៍លោកអត់មកចូលរួមហេតុអីក៏កម្មនឹងខូចនឹងក្នុងបត្រៃ3ដកបានអត្ថកថាសមន្តបសាតិការលោកខៃសិក្ដីប្រាប់ថាមកពីលោកយកគៀមមកសីមាធ្វើសង្ឃកម្មលោកនៅ12យោជន៍មែនប៉ុន្តែ12យោជន៍នៅក្នុងស្រុកនឹងដែរអញ្ចឹងកម្មនឹងខូចនឹងក្នុង3ដកលោកបច្ចៈដល់ម្លឹងបានជាគេធ្វើនឹងឲ្យមានការយាមកាមអញ្ចឹងយាយតាជួយដឹងគ្នាបើសិនជាពេលលោកកំពុងអសោតជន់តារាមានវិខុសអង្គណាមិនចូលត្រូវឲ្យឆន្ទៈបើលោកឈឺលោកអពាតហើយឆន្ទៈខ្លះនឹងតែឲ្យឲ្យមិនផងអេកាំងសាំងឧត្តរាសាំងកាំងក្រិតថ្វាក្រងជពដាក់ស្មាមកខាងមកកោដេកាំងឫស្សីទឹកថ្វាអញ្ញលឹងបកកហេថ្វាអង្គុយចោងចុះកងអញ្ញលីឡើងពូលពាក្យថាឆន្ទៈតាមមីខ្ញុំកណាសូមឲ្យឆន្ទៈឆានទាំងមេហរៈសូមលោកម្ចាស់នាំឆានទាំងខ្ញុំកណាឆានទាំងមេអរោចេថៈសូមលោកម្ចាស់ប្រាប់ឆានទាំងខ្ញុំកណាអញ្ចឹងបានឈ្មោះថាឲ្យឆានទាំងហើយខ្លាំនឹងឲ្យមិនទេអត់ធ្វើទៅគេឲ្យឆានទាំងហើយខកធខវិន័យទៀតហើយបើសិនជាលោកមិនឲ្យឆានទាំងទេលោកតាចាស់អាពាតមិនអាចចូលបាននិមន្តទៅខាងក្រៅវត្តឬក៏សែងលោកចេញទៅឲ្យផុតពីព្រំដែនទៅរឿងនឹងបានជាយាយតាពុទ្ធបរិស័ទគាត់បីដឹងថាគេយាមជុំវិញនឹងកុំឲ្យមានពិខុសសង្ឃណានៅកិច្ចកប់អីចងរឹងសឹងអត់ចូលក្នុងវត្តនឹងដែរវានាំពាហិគេធ្វើអស់រាប់លាននឹងវាអត់ឡើងជាសីមាបានគេត្រូវយាមនោះខ្ញុំកណាឆ្លើយប៉ុណ្េះមិនហ៊ានទៅវែងទៀតខ្លាចគេលោយាយតាលក់ចោលសុំជ្រាបសាធុព្រោះណាអនុថែឲ្យយាយតាមិនលក់ទេព្រោះអនុថែឆ្លើយមកនឹងព្រោះក្បោះក្បាយគាត់មិនធ្លាប់បានលឺឥឡូវបានលឺហើយបើយាយតាឃើញពិធុជន់តរាងហើយឃើញថានៅលពេលពោះឯណាជួយប្រាប់លោកផងណាញោមបើឥឡូវវិធីជន់តរាងហ្នឹងខ្ញុំកណាជ្រាបឲ្យអនុថែក៏ប៉ុន្តែឆ្ងល់អញ្ចេះទៀតវិធីសោតអនុថែសោតសីមាណាក្នុងកម្មវិធីសោតហ្នឹងហើយចង់ដឹងថានៅក្នុងកម្មវិធីសោតហ្នឹងតើភិក្ខុដែលត្រូវសោតហ្នឹងមានប្រមាណអង្គដែលត្រូវសោតហ្នឹងអនុថែសូមជំនុនកណារឿងជន់តរាងធ្វើសង្ឃកម្មហ្នឹងមួយបែបប៉ុន្តែញោមញាតឥឡូវលោកសួរពីរឿងសោតទៅទៀតឥឡូវយើងស្ដាប់រឿងវិន័យហ្នឹងបន្តិចទៀតទៅចុះលោកចេះទៅសួរហើយយោមញាតពុទ្ធបរិស័ទអាត្មាធ្លាប់ជួបប្រទេសមានវត្តមួយចំនួនធ្វើសង្ឃកម្មចុះសីមាចុះប្រហែលថ្ងៃសឹកសត់សូត្រឡើងវិញទៅញយដែរតាពីព្រោះអីពីព្រោះមន្ត្រីសង្ឃដែលលោកមកដឹកនាំនឹងលោកកាចហើយដល់លោកកាចសម្ដេចជួនណាត់លោកថាអាត្មាថាតាមកំណាបលោកឯណាហើយមិនមើលងាយគេទេប៉ុន្តែកំណាបលោកថារឿងធ្ងន់ដែរលោកថាធម៌ប្រពុតមានតែមួយអង្គប្រសងបុរៀនមានដោយវត្តសង្ឃខ្លះចេះស្ទើចាំមិនស្ទាត់ភ្លីភ្លើសូត្រធ្លាត់វាមិនត្រូវខ្យល់គេប្រាប់ថាខុសប្រកាន់ខឹងមិនដឹងថាខ្លួនរៀនមិនដល់មិនដែលសួរគេព្រោះមិនឆ្ងល់សម្គាល់ថាអញហ្នឹងត្រូវវាមិនចេះខុសសមនឹងឡើងឋានៈធំទៀតទៅទៅសួរលោកតូចតាចវាអន់ខ្លួនអញ្ចឹងហើយដឹកនាំទាំងខុសទាំងអីចេះទៅទៅទៅហើយសុំកាចផងលោកក្មេងក្មេងលោករៀនសូត្រចេះទាំងកុំហ៊ានមាត់ដែរចេះតែលើកដៃសាធកណាកណាកណាដល់តែលោកឃើញធ្វើខុសលោកមិនហ៊ានមាត់ដល់តែធ្វើសីមាចប់និមន្តលោកស្ងាត់ស្ងាត់4 5 6អង្គមកសូត្រឡើងវិញអញ្ចឹងក៏មានដែរមានប្រឆាំងពេលហ្នឹងឯងមើលទៅពងមន់ជុលងថ្មពេកចាំហើយស្ងាត់ចាំនាំគ្នាសូត្រឡើងវិញអាហ្នឹងក៏មានដែរឥឡូវនិយាយពីរឿងសូត្រសីមាមិនមែនសូត្រតពៈសីមាព្រមមនុស្សឈឺណាបើឧបមាថាមហាថែនឹងលោកឈឺធ្ងន់ទៅគេនិមន្តប្រសងសូត្រតពៈសីមាព្រមពាត់ជុំវិញលោកចេះតែនាំគ្នាសូត្រទៅខ្លះអាចជាខ្លះយៈថាខ្លះអីទៅណាប៉ុន្តែព
bà cho xì má ca sốt nâng bà lấy thà chặt tên nè phì khô ná bà đẹp bà lấy nó sang khô nhìa bê tà bù phì khô tà mà ông tên nè chú liên làng tiền xong ấy làng tiền xong làng bà ca xong với ớt miên bà lấy môn là cung ấy dùm bà chô khô nông bò nông tê đôi dương chùm nưa thế tàm phất bà lấy lục sốt tiền xong tà mà ông tê bàn tay dương này dùm sâu bì ông rư cổ tràn ông sốt bà mán có vì mình khó đây bây ông có đây buôn ông có đói có bàn tay xôm áo cục ông nâng bàn cục ở xò đây nhóm sốt thò rò ngay à cha chập nẹ mô ta xạ thiệt có vẻ tao hồi nhìn nhóm chập à rẻ hạ tao xa ma hồi đó là phải cho xì ma ọt chăng thế ọt miền ông mô chập sốt na tộc mê phải hăn tê xăng gồ hô ông nó tí to tay đầm rõ ọt thế ọt bà ma tham mà phây à xò trâu bữa sốt bì ong trâu tâm mà phây à xo tăng bì ong ọc xo tăng hàm trầm năng chụp trầm năng chạm chạp tư tiết mẹn ong mối sốt bàn cục mà phây bà nà ong mối nó chê tà sẹt hẳn quông co xa lạc tất mốt chê tà chụp nhồi nóng sốt bàn tà đọc à xo chiến rừng thạc kê sốt bàn mà phây à xo anh bàn tà đọc bằng buôn à xo chừng ca chạp riêng dứt kê thà sốt na tộc đức anh bàn mê phan tê ô à năng khóc chẳng sốt bì ong bà bạc bà sau pi ông Obama tham một phây à xó trâu từ cướp một phây mặt từ ông hãy bữa sáng chỉ riêng song say từ nát khát đặt kia chụp sần xà làm vĩnh thầm từ năng thầy hãy men chơi từ sau sau đó đọt từng ham ọc cho đọt từng ham ôi mà ông sau tới này bàn cho sau to thiết chẳng say mà đầu chụp từ ông thằng đấy ông thằng đấy đặt ngồi nơi pi ông thằng nó đọt từng ham mà đó đặt chạy từng pi đứng sau bài từ hiếu sau mình làm không à sai hẹp nâng bán kia phải giặt nâng kia trâu rồi nẹ chè nẹ đâng phải chè nhà xo nâng ôi việc trâu tam ạ cả đạp của phê tự ấy to là dễ nghe vô là to là cục ở xo bởi xo buôn ông to là cục ở xo tăng buôn ông cơ bản tay bởi lục hoàn tập tiên sắp sắp ở nâng mình rọp châu nữa nha ấy lục nẹ xo nâng vô là ô xo ở chôm cái lãnh để trâu đạp thơ mò khách đạp thơ mò nâng chôm từ lưu xì ma kia chá lục nẹ xo nơi này ọt bàn phải giàu Obama tha hạt tập bác xong gặp cám rì khi tới lục phạm rồi ông ơi tăng phí phía mô bà bà năng ạ ở lúc nè sốt nơi nè bà tình lúc xì ma nơi nó bẹt cả đá tâm nó tư ở lúc nè sốt nơi kháng xì ma sốt mấy cô ớt đọc cho nhu rồi nè toàn tình lúc nè sốt nơi bị khăn ông xì ma ở dưng đang khăn ông tàn à phóng bán chứ kì ao nè sốt nơi chôm cái lãnh đặt mô cầm ao y tha đặt mô nâng trút lơ xì ma kì nó xì ma dạ xì mang a chô tà răn tên nà xàm mà ta đặt xì ma bà chuôn lơ xì ma kì tà đài bà chân hói rưu cơ tha và hiện xây mê thật tạ xa mà ta xong là mọt hói vì nơi kháu xây mà nơi kháng kháu xây mà nó ai xô đi nè đặt đồng thơ mốt nơi khăn ông xây mà ai nó ấy lục xô đọ lục xô chôn nơi bị kháng kháu chẳng nhôm nhịt bút thật bò ra sát nghe sẽ đáp lục xô nâng mà ông có đau trời ta cục ở xô bàn nà bà xô mà ông chôn chụp tàn á của bà nó chụp hóa chạp tàn năng vinh đó bàn nà bà xô bì ông trời ta khách đạch khní rô mô rô bà lành chụp mình này thả hạt bà chụp nghe chụp tàn á đọ tàn hàm tàn á ôi cục mặt tàn ọc khní mà lăng ไอ้ลูกอังคลาลูกทั้งอันคอมทูลเปิดฮิวตมรอมบานพนังอันอ่อยอนาโซแทงโซคลวนอันดักเตอร์สมออทมันทางโซนาโซเลฟานแต่สั่งคอนะโอ้ยาบัดยังไปอัดตรมตรได้ยังใบติเปลือกที่เมนที่โซตึกไปกรอนเชียงนังกาโซคือกาปากกาซองที่สมนิมนต์ชีวิตสาธุอีอนุทัยทวีตมโนได้สำหรับเนี่ยอัดมิ้งเนาะอะไรเงียบโยมดังฉบับให้เตียงประซองทรงไงในจีบฉบับให้กรรมวิธีโซดประจวนตารางไอ้นั่งให้แจ้อนุทัยขยมกนาชงอตีนะบัวอนุทัยชลอยมาเปรู้จอมตักจัดประเงียบโยมนั่งประได้จะประกุนตายมาดองให้น้องคำวิธีองคละได้ทาโซดดอดอใส่ม้านะดอตามรุ่นได้ก็อนุทัยโดยทาองคละโซดดอใส่ม้าตามรุ่นได้มวยsột đọt đầy nâng hết sột đặng đầy nâng từ vịnh sột đọt đầy nâng hết đặng đầy nâng hết bàn chọc à màn đầy nâng hết bàn từ sột màn đầy tiệt ấy ca để vừa sột đọt hay đặng từ mùi nâng hết bàn từ sột mà xây mùi tiệt ta trớ rư khó anu thái xôm đi môn phạm khám nguyên khớp buôn sọc ra mong cả ná bàn sắp xa sao chứ mấy chiều chứ mùi nè chè chè kháng vì nây xong hạ cam nâng chả đôi chì lục rù còm yêu chìa đam nâng sát ra cha là bây thằng thò vì nây sài chì rô chùm nọt nâng khâm yên xóc bánh cà sọc khám ai miên kịch phương mèn sốt đó mần đau nâng hói xua ni mất mần đau nâng hói cho ngài hào ý mà giang bảo kì hói ta cho mần đau thiệt tì mối khóc bà lây khăn ông vì nây mà hà vẹ rương xây ma nâng vì nây bà trai bấy đó tì mối cứ khóc bà lây sâu khóc bằng quát bằng chia bì bốt thật đầy ca
ព្រះពុទ្ធថាដើម្បីចងសីមាភិក្ខុសង្ឃត្រូវដកឲ្យអស់សិនរួចហើយសន្និមត់កំណត់និមិត្តកំណត់និមិត្តហើយសឹមសោតចងហើយឥឡូវយើងគិតមើលនៅពេលដែលសោតដកសោតដកឲ្យអស់ហើយកំណត់និមិត្តអាត្រង់ពាក្យថាខណ្ឌនិមិត្តាសីមាដែលមាននិមិត្តដាច់នឹងអាម៉េចឧបមាថាលោកសោតដកសោតចងនិមិត្តពីទិសខាងជើងកលឹងមកជុំទៅដល់ទិសខាងកើតឈប់ទៅទិសខាងកើតអានឹងគេថានិមិត្តដាច់ពីព្រោះវាអត់ជាប់មុខកណោគ្នាញោមញាតរាយខ្សែពីទិសខាងជើងទៅកលឹងពហិមជុំទៅដល់ត្រឹមទិសខាងកើតឈប់ត្រឹមហ្នឹងមុខចំហនៅក្នុងមុខកណោអត់តាន់ជាប់អញ្ចឹងតលពលាកតុយខ្សែមកជាប់ដល់អាមុខកណោហ្នឹងចងឲ្យជាប់បានជាវាទៅជាខ្សែរង្វង់មួយបានជាប់ជាសីមាបានយ៉ាងណាមិញបើលោកសោតដកពីទិសខាងជើងហើយបើលោកសួរកំណត់និមិត្តពីទិសខាងជើងហើយត្រូវតែកលឹងមកជន់ទិសខាងជើងឬក៏ដកឬក៏សួននិមិត្តកំណត់ពីទិសខាងកើតបានមកជុំហើយត្រូវកំណត់ជន់ត្រួតខាងកើតទៀតគឺយើងភ្ជាប់មុខតណគ្នាអាហ្នឹងលោកថាដល់តែម្លឹងបានឡើងហើយឯងទៅបានមិនដៅមិនទាន់ជាប់ជាមួយវិណាផងហើយសោតចងចងឲ្យមិនឡើងខុសមួយបាទបល័យលោកសោតទៀតយាវតានិមិត្តាកត្តតាសមន្តាហ្នឹងមានន័យថានិមិត្តត្រឹមណាដែលសងបានកំណត់មិនមិនហ្នឹងសូមចងនិមិត្តត្រឹមហ្នឹងឲ្យឡើងជាសីមាហើយត្រឹមណាស្អីមួយនឹងបានប្រមាណចំណុចក្នុងគណិតវិទ្យាគេថាបើ2ចំណុចយើងគូបានបន្ទាត់មួយ3ចំណុចយើងអាចគូបានបន្ទាត់3រៀងសីមារៀងដូចមុំចក្រានហើយបើមួយចំណុចបានសីមារៀងដូចអីអត់ត្រូវសោះបល័យសោតខុសក្បួនប្រពុតប្រាប់មកខុសគិតពីវិនិច្ឆ័យតាមនិមិត្តខុសវិនិច្ឆ័យពីចំនួនដុំថ្មក្នុងវិមតិវណ្ណោតនីគេសួរថាតើដុំថ្មនិមិត្តសីមាយ៉ាងតិចបំផុតប្រមាណមួយដុំឡើងទៅអត់2ដុំបានទេអត់ជាប់ពីដុំជាប់ពីមួយដុំគេយកភ្នំជានិមិត្តដោយភ្នំនឹងកោងដោយកងអទេសចិត្តជួបមុខគ្នាតើយកធ្វើសីមាប្រឡោះកដាលនឹងតែមួយដុំនឹងបានទេអត់ជាប់ពីដុំមួយដុំពយទៅបន្តិចមួយដុំប៉ោមកបន្តិចដូចជាអង្គងកញ្ចក់ហើយយើងយកធ្វើជាសីមាបានទេអត់ទៀតអញ្ចឹងប្រមាណដុំឡើងតលតែ3ដុំឡើង3ដុំចងភ្ជាប់មុខគ្នាបានវាទៅជាសីមារៀងដូចមុំចក្រានហើយបើ4ដុំឡើងសីមារៀងដូចការ៉េរៀងដូចចតុកោណកែងអញ្ចឹងហើយសីមាចាប់ពី3ដុំឡើងបានធ្វើបានហើយឯងទៅបានម្ដុំសោតចងសោតដកគ្មានក្បួនសោះគឺខុសឆ្លាស់អត់ឡើងទេបើមានករណីនឹងមែនគឺខុសហើយប្រពន្ធម្ចាស់សូមជ្រាបសាធុច្បាស់ណាស់អនុថែក៏ណងៃព្រោះលោកដើរធ្លាប់ធ្វើសីមាច្រើនចូលអ្នកធំអ្នកតូចអីអញ្ចឹងហើយលោកសិក្សាច្រើនពោតាមគម្ពីរអដ្ឋកថាបត្រៃវេដកគម្ពីរផ្សេងផ្សេងហើយលោកបានសិក្សាតាមគ្រូដែលល្បីជំនាញខាងវិន័យនឹងច្រើនពោរហូតដល់ធ្លាក់ដល់បាត់តបងឯហ្នឹងឲ្យតែលឺថាគ្រូណាល្បីខ្លាំងខាងវិន័យគឺអនុថែហ្នឹងត្រគ្រូហ្នឹងបើឥឡូវបានយកចំណេះវិជាហ្នឹងមកផ្សព្វផ្សាយសម្ដែងចែកជូនដល់បដិជ្ជគុណនិងញោមញាតពុទ្ធបរិស័ទទាំងអស់ស្ដាប់ក៏មិនខុសទេឥឡូវអនុថែចំណុចសំខាន់ធំទី1គឺសម្ដៅដល់កិច្ចរបស់ព្រះសង្ឃខ្ញុំកណាជ្រូតជ្រាបហើយអញ្ចឹងចង់ដាក់សួរអត្តន័យទីសំខាន់ទី2គឺពិធីសម្ពោធតើការសម្ពោធនឹងមានន័យយ៉ាងម៉េចដែរអនុថែសូមវិសាជនីសម្ពោធកិច្ចសីមាមានកម្មវិធីរំលឹកឡើងវិញថាមានកម្មវិធីធំនៅស្រុកខ្មែរមាន3ទី1កិច្ចការសង្ឃកម្មទី2ការសម្ពោធទី3ការឆ្លងនិងអភិសាយព្រះឥឡូវចូលដល់កម្មទី2ការសម្ពោធសម្ពោធៈសម្ពោធនៈមានន័យថាការសម្រេចការសម្រេចដោយប្របីការសម្រេចព្រមបើយើងនិយាយពីរូបរាងពហិយបានចេញជារូបពហិយកត់បានចេញជារូបកត់អានឹងគឺការសម្រេចចេញជារូបរាងឡើងអានឹងហៅថាសម្ពោធហើយបើយើងនិយាយពីវិស័យខាងឆ្លងជាវិស័យរបស់ពុទ្ធចក្ររីឯខាងសម្ពោធគឺជាវិស័យរបស់អាណាចក្រពីព្រោះខាងឆ្លងលះបង់ចិត្តអាក្រក់នៅក្នុងខ្លួនឲ្យផុតពីកំណាញ់រីឯសម្ពោធបានដល់ការដែលឃើញរូបរាងឡើងដោយការដឹកនាំដោយឆ្លៀសវៃរបស់អាយដំលោកជំទាវឬក៏ថ្នាក់ដឹកនាំបានជាក្នុងការសម្ពោធនឹងមានថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់អាជ្ញាធរដែនដីចូលរួមពីព្រោះវាជាសមិទ្ធផលមួយកើតឡើងដោយការប្រឹងប្រែងមើលឃើញផ្ទាល់ភ្នែកឆ្លងក្នុងចិត្តរីឯសម្ពោធរបស់ដែលឃើញផ្ទាល់ព្រះគុណជាអង្គម្ចាស់ការដែលសម្រេចដោយប្របីដែលហៅថាសម្ពោធនេះគឺតស៊ូព្យាយាមណាស់ហាក់ដូចជាដើមត្នោតឈរពាំងខ្យល់មកពីសមុទ្រអញ្ចឹង
ខ្យល់ខ្ពស់ជាងគេក៏វាត្រូវខ្យល់ហើយក្តៅក៏ក្តៅជាងគេយ៉ាងណាមិញតម្រាំធ្វើព្រះវិហាររួចមួយល្វីងជូចត់មានសពយ៉ាងឡោដល់តាខ្លះកូនគេបន្ទោសឲ្យឲ្យឯងខំមិនខំឲ្យឯងគេឲ្យប្រមាណធ្វើការគ្មានបានលុយផងគេចោទទៅឲ្យឯងលួចលុយវត្តឈប់ទៅឈប់អីទៅឲ្យនោះក៏នឹកថាបើអញមិនទៅទេព្រះវិហារហ្នឹងវាពិបាកឬក៏ការកសាងហ្នឹងវាសកេសកាហើយអញគ្មានបានលុយបានកាក់មែនក៏ប៉ុន្តែដើម្បីប្រយោជន៍ជាតិសាសនាម្ល៉េះហើយឈឺក្អកខេះខេះឈឺជាកេះដើរត្រោត្រងឹតប្រពីងប្រពើម្លឹមប្រពេចប្របាច់ចេះតែគេទៅតស៊ូហើយអ្នកថាបានថាគ្មានចូលធ្វើអីដែរការតស៊ូការព្យាយាមការប្រឹងប្រែងដោយយកចិត្តទុកដាក់ដោយធម៌បួនយ៉ាងដែលគេហៅថាចិត្តឆន្ទៈវិរិយៈវិមង្សាចិត្តការតាំងចិត្តដើម្បីធ្វើឆន្ទៈពេញចិត្តនឹងការងារអើយវិរិយៈចេះតែព្យាយាមឲ្យទាំងចាស់ទាំងក្មេងគេថាមិនក៏ថាទៅហើយវិមង្សាពិចារណារហេតុផលបើមិនជាយើងយកកំហឹងទល់ជាមួយកំហល់ការងារក៏វាមិនរីកចម្រើនវាជាប់បាបជាប់កម្មពៀម្ល៉េះហើយការព្យាយាមតាំងចិត្តដ៏មោះមុតរហូតដល់សម្រេចការតាំងចិត្តដ៏មោះមុតដោយផ្លែកន្ត្រៃដែលកាត់ទៅលើខ្សែបូកាត់លើកណាត់អញ្ចឹងឯងបានគេហៅថាសម្ពោធសុំនិមន្តជ្រាបសាធុឆេកោកឡោសេអនុថេរៈឥឡូវជ្រាបហើយពាក្យថាសម្ពោធហើយឆ្លងនឹងអនុថែថាសម្រាប់ទៅតាមផ្លូវចិត្តអញ្ចឹងខ្ញុំកណាចង់ឲ្យអនុថែបច្ចៈនៃរឿងអត្តន័យពាក្យថាឆ្លងតិចទៀតឆ្លងនឹងអភិស័យចុះហេតុអីបានចាប់បាច់ឆ្លងហើយនឹងអភិស័យតើវាយ៉ាងម៉េចដែរអនុថែបច្ចៈនៃសេចក្តីបឋមទៀតមើលសូមនិមន្តឆ្លងក្នុងទីនេះគឺឆ្លងព្រះវិហារអភិស័យគឺអភិស័យព្រះនៅក្នុងវិហារបានជាឆ្លងចេញឲ្យផុតពីអញផុតពីកំណាញ់មានអត្តន័យ6 7យ៉ាងអត្តន័យទី1ថាអត្តមត្ថានាងបតតថាទីហេជាតារោឆ្លងចេញឲ្យផុតអំពីសេចក្តីកំណាញ់កាលពីដើមលុយអញពហិអញកត់អញសាលាអញមានឈ្មោះអញនៅនឹងទៀតហ៎នេះកសអញអានេះកបូលអញក្បឿងអញអញ្ចឹងយើងលះបង់របស់អញដាក់ថ្វាយដល់ព្រះពុទ្ធសាសនាឲ្យផុតពីអញផុតពីកំណាញ់ផុតពីមច្ឆរយៈកុំឲ្យជាប់ជំពាក់ខ្លាចកើតទៅជាកលាបជីងចក់ដេកយាមវិហារបានគេឲ្យឆ្លងឲ្យផុតពីអញដោយសុមនៈសេដ្ឋីបានកសាងកុដិមួយថ្វាយព្រះអង្គពីព្រះពុទ្ធពីបុរាណហើយជ្រះថ្លាចេញពីកុដិទៅដើរទៅផ្ទះស្រាប់តែទៅជួបបរិសម្នាក់កំពុងតែដេកទទូភួយគាត់ក៏លពឹសមាត់ថាយ៉ាពេលហ្នឹងចោរហ្មងបានទៅដើរលួចគេយប់ជ្រៅហ្មងបានស្មានដេកម្លើងស្រាប់តែចោរបើកភួយលបមើលយ៉ាទៅពេលហ្នឹងថាឲ្យខ្ញុំហ្មងទៅពេលឯងស្គាល់ខ្ញុំតិចពេកចាំមើលទៅកំចាយហ្មងទៅលួចកាប់ជើងគោ7ដងដុតស្រូវ7ដងដុតផ្ទះ7ដងសេដ្ឋីនៅតែមិនក្រអាយនៅតែតាមបំផ្លាញគេគេមិនក្រចេះសេដ្ឋីនឹងចេះតែមានឯងបន់តិចតែកំចាយគេបន់ខ្លាំងវាបាបតែខ្លួនឯងហ្នឹងដល់តែថ្ងៃមួយនឹកឃើញថាអូគាត់នឹងស្រឡាញ់អីចេះអឺស្រឡាញ់គាត់គាត់ធ្វើគាត់នៅវត្តថ្វាយព្រះអញទៅលួចដុតគាត់នឹងចោលវិញចោលមកលួចដុតគាត់នឹងឆេះប្រពន្ធទៅបាន់បាតពិខុសង់ទៅបាន់បាតអត់នៅគេយំស្ដាយគាត់នឹងគ្រប់គ្នាគេមកយំម្ចាស់គាត់មកដល់ឈរសោយផ្ទះដៃនេះតែមិនក៏សោយសប្បាយហើយវាឆេះតែគាត់ទៅវាមិនឆេះឲ្យបន់ខ្ញុំខ្ញុំឆ្លងរួចហើយមិនចេះចេះគាត់ទេបងខ្ញុំអត់ចេះទេណែអាហ្នឹងមកពីគាត់ឆ្លងគាត់ហើយមិនក៏ណែឯងសុបាយនិយាយមិនសុបាយហ្មងតែចេះអស់ខ្ញុំធ្វើម្ដងទៀតខ្ញុំបានបន់មួយសាទៀតគាត់ថាអញ្ចឹងហ្នឹងមកពីចិត្តគាត់ឆ្លងផុតមិនដូចយាយខ្លះគាត់ប្រគិនចង្ហាន់លោកចាំលោកមើលមាត់លោកលោកឆាន់សឡោអញឯងមិនឆាន់ទេអញដាក់ប្រហុកព្រៀងជ្រុលបន្តិចថ្ងៃហ្នឹងខែលោកមិនឆាន់សឡោអញទេបើលោកមិនឆាន់សឡោអញអញអត់បានបន់នេះអូននៅសឡោអញដែរមិនទាន់ផុតអញផងពេញកាទេលដាក់វត្តពេញចានដាក់វត្តហើយនៅតែកាទេលអញចានអញថ្ងៃមួយទៅចានហ្នឹងវាបែកអង្គុយយំចានអញបែកហើយអញលែងបានបន់ថាមិនចានអញទេបែកចានលោកគេថាចានប្រសងទៅមិនចានឲ្យយើងយើងដូរយកបន់រួចហើយអាហ្នឹងឆ្លងឲ្យផុតពីអញអញ្ចឹងនិយាយខ្លះហែកឋិនទៅដល់វត្តចាំលបមើលជាមួយលោកក្រៅត្រៃអញឯងត្រៃគេនោះឬចុះឬឡើងនោះតិចលោកមិនដឹងអាណាត្រៃធំអាណាត្រៃលៀងទេនោះអញខ្ចប់អាត្រៃលៀងនោះសម្រាប់ឲ្យលោកក្រៅបើគុំមកស្រៃអាត្រៃទូនឹងវិញណែឯងខ្ញុំអត់តែធំមកក្រានក្រានឯលោកនេះអត់ដឹងអីសោះថ្ងៃក្រោយលែងហែមកវត្តហ្នឹងហើយមានខ្លះថាអញខំហែត្រៃអញមកទៅក្រាត្រៃគេណានោះអូននៅត្រៃអញត្រៃគេអាហ្នឹងហើយដែលហៅថាមិនតាន់ឆ្លងបានយើងឆ្លងទី1ឲ្យផុតពីអញដោយព្រះវិហារហ្នឹងឆ្លងទី2គឺបំពេញចេតនាទាំង3គេថាអ្នកធ្វើបុណ្យតលមានចេតនាទាំង3ពុកពេវទានាសុមណោហោតិមុននឹងធ្វើបុណ្យត្រេកអររីករាយជ្រះថ្លាពាក់ទាំងចិត្តតាំងប្រសាទេតិអាកំពុងធ្វើបុណ្យហ្នឹង
កំពុងតែជូនគ្រោះជូនខ្សាច់ជូនស៊ីម៉ង់បេតុងក្រូអាស្ពេត្រូអាតោអាជួយកាប់ជួយគាស់ជួយឈូសជួយឆាយជួយកាយជួយពង្រាយជួយពង្រៀបជួយលៀបជួយលន់ធ្វើព្រះវិហារនឹងយើងត្រេកអររីករាយកំពុងធ្វើនឹងនាសាទៀតដល់ទី3ធ្វើរួចហើយតត្វាអត្តមណោហោតិកំឲ្យស្ដាយក្រោយអឡោះអាឡ័យសោកស្ដាយបើអញកុំចូលព្រះវិហារទិញឡានបានជិះបានដេចដេចដេចប្រពន្ធប្រពន្ធដេចបីឲ្យឯងនឹងមិនជឿខ្ញុំថាទុកពេញម៉ូតូទៅចូលព្រះវិហារណាតល្អអស់លុយអញ្ចឹងបើកាលណាស្ដាយក្រោយនាំកពុបប៉ុនបានយើងមកធ្វើប៉ុនហ្នឹងកំឲ្យស្ដាយក្រោយគេថាធ្វើប៉ុនតាមកម្លាំងទ្រព្យលើហួរមិនគប់ដែលខ្លួនមានកំឲ្យស្ដាយក្រោយនាំខូចទៀនចំណាយធនធានទៅវាអត់បានផលដោយអពតកៈសេដ្ឋីឲ្យគេយកបាយទៅដាក់ចង្ហាន់បច្ចេកពុទ្ធពនាមសខៈរៈសខៃស្រាប់តែអង្គុយស្ដាយមិនគួរសោះអ្វីដាក់ប្រគេនលោកលោកយកទៅវត្តបាត់អស់ហើយលិញគ្មានមកជួយធ្វើការឯអញផងបើឲ្យកម្មករអញស៊ីមានកម្លាំងហើយលោកគ្មានមកជួយច្រូតជួយស្ទូងឯអញទៅឲ្យបាយលោកអត់ស្រេចស្ដាយហេតុតែខ្លួនឯងស្ដាយអញ្ចឹងបានដាក់បាយម្ដងគេដែរកើតជាសេដ្ឋីប៉ុន្តែរីករហូតបានជាសេដ្ឋីហើយមិនហ៊ានចាយឯបាយចុងក៏នឹងទឹកជ្រក់ពាក់អាវកាចាស់ស្លឹកស្នោកាចាស់ធ្វើឆាតបាំងពាក់ស្បែកជើងកាចាស់យូយូយូស្លាប់ចោលទ្រពនឹងគ្មានបានចាយទ្រពបានទៅលើកណ្ដាប់ដៃរត់ទៅទាំងអស់អានន់ឆ្ងល់ទៅសួរព្រះហើយអាមិចអញ្ចឹងព្រះអង្គឲ្យសិទ្ធិឯងគេដែរឲ្យមិនក៏កំណាញ់ម្លេះបានបងថានឹងឲ្យធ្វើបន់ខ្វះអង្គទី3ពីជាតិមុនធ្វើបន់ឲ្យស្ដាយក្រោយអញ្ចឹងបានជាយើងឃើញសពថ្ងៃអ្នកខ្លះមានឡានមានម៉ូតូមានផ្ទះធំមានលុយច្រើនប៉ុន្តែអត់បាននៅចាយនៅជិះឡានស្លាប់ចោលឡានបាទអញ្ចឹងបានយើងមិនទាន់ចង់ស្លាប់ចោលឬមានរបស់នៅប្រើរបស់សិនកុំឲ្យស្ដាយក្រោយអានឹងឆ្លងនៃទី2ឆ្លងនៃទី3គេថាសពបនបញ្ចូលបថែមពីព្រោះលោកថាបញ្ញញ្ញេពរិសោកយរាកយរាធេណាតាមហេឆានទាំងកយរាថាសុខោបញ្ញសអុជយោបើយើងធ្វើបនហើយត្រូវញ៉ាំងចេតនាជ្រះថ្លាត្រួតថែមបនយើងនោះឲ្យបានរឿយរឿយព្រោះថាបនហ្នឹងនាំឲ្យយើងបានសុខការយើងធ្វើពហិយយើងធ្វើរួចហើយក៏ប៉ុន្តែបើយើងមិនមកធ្វើបនទៀតវាអត់បានបថែមបនដល់តែយើងមកធ្វើបនបញ្ចោសីមាយើងបានបថែមបនថែមទៀតនមស្ការប្រតនត្រៃបានបនមកជ្រោចជំរាបសួរគ្នាបានបនមកជ្រោចសមាទានសិលបានបនមកជ្រោចសមាទានសិលទាំង8ថ្ងៃបានបន8ជ្រោចដាក់ដាក់ណ្ដៅសីមាទាំង89ណ្ដៅបានបន9ជ្រោចទៀតចូលតាមរោងទឹះបានបនគ្រប់រោងទឹះទៀតហើយបានស្ដាប់លោកទេសនារាល់ថ្ងៃបានបនរាល់ថ្ងៃទៀតប្រគេនភេទជ្ជៈប្រសងបនមកជ្រោចទៀតតម្រាំដល់ថ្ងៃឆ្លងមិននឹងបានបនប្រមាណជ្រោចដូច្នេះហើយបើយើងមិនមកធ្វើបន់បន់ទាំងអស់នឹងវាអត់បានបានជាគេមកធ្វើបន់គេថាបន់ដេកគេថាបន់ដើបន់ក្បែរជាដើបន់លើផ្ទះបន់ដេកមកដេកបញ្ចុះសីមាកាន់រោងកាន់ទឹះកាន់អង្គឲ្យទៅជាប់ចាំត្រឡប់ទៅវិញអានឹងគេថាបន់ដេកគឺមកដេកធ្វើបន់ហើយបន់ដើដើហែដុំថ្មនិមិត្តសីមាអីនឹងមកជំនាញមកជំនាញសិតទៅបន់ហើយបន់ក្បែរជាដើដាក់បាតលោករាប់បាតប្រសងឲ្យបន់លើផ្ទះជូនបាយជូនទឹកនំចំណីចាំម៉ែឪព្រះលើផ្ទះដឹកគាត់ឲ្យបានមកបញ្ចុះសីមាគេផងដែរទៅអានឹងបន់លើផ្ទះប្រគុណជាអង្គម្ចាស់ដោយសារតែការដែលគេខំខិតខំធ្វើបន់នឹងបន្ថែមនឹងហើយបានគេហៅថាឆ្លងនឹងមកបន្ថែមបន់នេះឆ្លងទី3ឆ្លងទី4អនុគ្រោះដល់អ្នកអំបានចូលអ្នកខ្លះកាលគេកំពុងកសាងព្រះហៀឯងឈឺធ្ងន់កូនយកទៅពេទ្យកាលម៉ែអត់មានលុយចូលដល់ឥឡូវឯងមានលុយស្រាប់គេធ្វើពហិហើយបាត់ខ្លះថាអង្កើគេធ្វើពហិគេគ្មានឃើញមរិយឯងផងឯងមិនដឹងផងឥឡូវហើយបាត់ណាអូយស្ដាយហ៎មើលទៅអញបនចាញ់គេហើយមើលទៅយាយមួយនៅក្បែរផ្ទះគាត់ស្អាតជាងអញតាំងពីកុមុំហើយដល់ឡាចំណាស់ក៏ប៉ុណ្ណឹងគាត់សុខជាងឯងទៀតគាត់មានកូនសិតកូនល្អឯងយ៉ាប់ជាងគាត់ណាប្រហែលជាមកពីខ្វះបនឥឡូវយាយនឹងគាត់បានធ្វើបនច្រើនជាងអញមើលទៅអញចាញ់គេហើយអញខ្វះបនអូយស្ដាយក្រោយមិនបានចូលពហិងគេបើសិនជាមានអ្នកមិនបានចូលពីមុនមកស្ដាយក្រោយញោមមកចូលក្នុងថ្ងៃហ្នឹងមកបានដូចអ្នកចូលពីមុនមកដែរអ្នកចង់កសាងព្រះឥឡូវគេកសាងបាត់កាលគេកសាងគេមិនប្រាប់ឯងឥឡូវយើងមកចូលក្នុងថ្ងៃហ្នឹងឈ្មោះថាម្ចាស់ព្រះម្ចាស់ពហិងគេដែរហើយបើសិនជាប្រគុណម្ចាស់អាចារ្យគណៈកម្មការគេមិនព្រមទទួលទេញោមប្រាប់អាត្មាអាត្មានឹងទៅជួយងល់គេឲ្យគេទទួលហើយបានចំណាយព្រះចំណាយពហិអីគេដែរនឹងគេអនុគ្រោះអ្នកមិនបានចូលពីមុនមកឯឆ្លងទី5គេចម្លងទ្រព្យគេទុកឲ្យហើយព្រោះយើងស្លាប់ថ្ងៃណាមួយទៅមិនខានទេមិនថាទៅញោមញាតិទេប្រគុណម្ចាស់ពីរអង្គហ្នឹងក៏មកទៅនឹងស្លាប់នឹងសគត់ទៅដែរហើយអាត្មាក៏មិនហ៊ានថាដែរ
chân thế lục con mà cha và xa cha chiến tôi lục tới tam tầm na đi dương công tới tận đam luôn má chạm tam rồi ấy kinh thoát ấy đó là dương sập tới vô say tới ban miệt bị cay con ấy không bẹt say chỉ non mù chỉ cay khao ấy giang chỉ ăn từ trầm từ ti bị cha từ trầm từ cái lạnh kì cọp kì bị cho nó chẳng say vô tới ban miền tận bồn này ban chỉ cái chìm lòng trọt tôi cay hao bị sập ngày nào chỉ ọt thấy dương ban nhà trọt chồ non tình yêu kia bẹt tục rồi sạch oh hay cát màu vĩnh kia ao cát cả lại miến đôi non để giao ba sọ co sang sờ lát vài bóng nơi prey say bạ tận nã mấy cái tia giờ vón con tập về sờ lát chơi tập chơi sờ lát vi miến tập kho cha mấy than xua tê và đa cao để triệt chạm từ tua lại nó mồ cả liên khơi cái xua tê và đa tăng lại thanh chi ra bò nà nà thanh chi ra bò non để giao ba sọ ý mà lùm toàn sờ lát phong miến vi miến kho chạm nó ngay kho chạm nhóm để chạm từ tua con hay mồ cả liên vô rừng mà xua prey bóng thắt trâu hết bật bà con hay sầm bắt ra bò non để giao ba sọ chẳng đó là nó giao ba sọ quạt sập tới quạt tất cả cái lại nâng men nhiều mới thế này chẳng dây ta na prong tới than xua nâng mà lấy bị miên phọt chạm lòn à hay đó là sập tới tất cả cái lại nâng hai bữa sân dây na mình tới thế trong một cái con ai giờ đom ốc nhà lục chừng tiêu na cái co sang vì là thùng thùng nâng mà lấy tất cả con tiền nông hay đó là niệm bàn thứ bốn rồi tham quan bốn bàn cả con ốc nhà cái cả con ốc nhà ở đài ai nhôm nhiệt quân tập bò là sát đo rằng năm này dạo ba sọ quạt sập từ cao ai nóng tập bồn quạt mình đài chỉ gạt lá phải đây thưa bón một mình đài rít sao ai tập đây thưa bón tập bồn nâng lụ miền ai phải đây sập từ bát cho chì lụ chốt một bắn ai tiền nâng ở miền việt nam đặt chẳng hạn đây trăm ai tiền đây luộc mình nào bắn nòm bò để vá từ ru cho sập lá nông mà vinh bồn của sọ đấy ru cho mà vinh thưa em cắt thưa ở đợt sập tập đo nơi tập bồn là thằng ngày tiết đo thằng ngày sập bụi dùm bà bá lại đào bà môi mà nụ rò là ngay nhôm mặt đăng ấy tạm bật dùm bà bá đào bà môi rò là ngay chỉ mươi tên là nà thuốc bạp khăn chìa bà sách thuốc bạp mai thuốc bạp ư khăn là đăng trơn đà dục lấy á mà bị dùm bà bá thì bà môi liệt tư vinh chẳng dùm bà bá có rùm lực bạp bằng hai nhà khơi phía sau thành niên bằng bờ ngày tiếp niên trời xa lạp bác sĩ ở cả nâng niên không thuốc bồn với cái lô xa lạp tới bàn tất cả tới thàn xua chuộc cho môi phía đây ấy nó niêng không đam bài hộp ấy chả ăn coi con ông tre to thui chọp chặt sau ấy to cái lưỡi của mao dùng mà bà cho vô rồi chặt nó ngay thì bùng bờ nè dùng mà bà mao cái niệp pin nè hai chàng tre khóc lục vô niêng nè ho mình toàn từ than dùng mà riết từ than xua thân như từ bông một phát đầy cái cặp bông tăng coi chỉ môi cặp bông cào cái sát ấy cái vô ho tay chặt đầy mà càng nè từ bằng hàng bị mốc niêng nè khơi phát đầy dùng say hào phát đầy bằng hơi chơi cái nhom phong cái vô trong tầng rùa lâu hơi bằng chơi nhom phong bất đầy thà hụt về là hai niêng khi nhóm không đặt tiền niêng là không thừa bón niêng mà đại chỉ đẹp là thế ai không thừa sao niêng mà đại thừa thế bề khi nhóm thừa bón niêng chỉ luôn chỉ mời khi nhóm mộc mà đại rít khi nhóm không co sang sờ la thay bề niêng từ lúc tranh tiếp niêng hiền chê và tịch và đa sa bị khổ song tiếp niêng thừa ba khăng na khi nhóm tài ọp rôm niêng mình bàn sao ở lại hụt về chùa nhá niêng từ tam dạ tha cam chắc dùng bà bát bót chỉ cột về mất cho tập không là ruột bọc rốn tôi là ngày nên toàn làng mà bình thường hay nhiều mới bắt đầy bà phôn dù môi khá bắt đầy từ tham số bà phôn tên là ruột với bài khá niên chăng chẳng bàn chỉ dương nâng bà thân dây bàn mà thôi bón chun bón nẹ tiệt thòng trường cáo con cái khom chun bà chai em mai tới bà cho xì má tới đó chun bón con bên thong còn lô chít gói chuộc khá niên chẳng con ơi mai bàn bà chai con ấy đặt khúc một đau xì má ấy bàn cho bón này chẳng thân á ní chlóng cái chùm lòng trọ hợp dương tốc môi tiệt ai môi tiết nhang xa mà kỳ thò bởi vì mình ban thưa ban bị cho xì ma tham ma có ban mà khơi nhôm nhất có ban mà chú bà tham ma chẳng nhang xa mà kỳ thò ai sát na dương rung rương chlong môi tiết miền này tha dương nâng ai chìm long cứ chlong ai phát viên vật ở sông xa chlong nơi ẩn lông từng bốn cà mô khẽ của vô khẽ tình thảo khẽ chlong đào ấy chlong đào ấy thò cứ sự thiê dạ tài đặt tay ao kháng cứ dương miền sự thiê mà thật to mà thưa bọn nâng từ bàn chlong rồi ní chlong ri ai áp bị sai bẻ có đôi khi nè đây thì bọc của bớt sẽ chặt tiếp nộp phải cháy kịp về tập rồi prum sợi sắp lực tầm căng tầm lang vua tầm lang sạ bẻ nơi con ông bẻ về hè nắng dương sơn là mất cầm nót thay chặt bị pin đi tới bọn một cung nơi non phiêu thì chặt thì chôn mà đâu sập phun dương ai phải đầu chân này tế dương ban co sang bẻ bột tập bồ chia mà hà đề chôn đường miền đề chia miền liệp thôn phiên và cara từ tì na kia tập lang kia chôn chất chẳng bàn chỉ kìm mà thưa áp bị sai bẹ ấy kia anh được ruột đòn nè âm bàn trôi bẹ vì môn máu mà trôi ngày nắng có bàn chậm nay co sang bẹ chỉ môi kia đa là nam mà thua anh cùng bẹ dương dương bàn bồn là hốt chẳng đai và con mà cha đôi chỉ riêng về chloi bàn này sẽ lại bàn năng mình đăng chỉ trai mình đăng chỉ kho bờ trai do cho bờ kho lục chánh chloi đang vĩnh trai lưu bẹ mà thai sông chỉ sa thu chỉ
ជ្រាបហើយអនុថែព្រោះណាស់សួរអនុថែរៀងបាស់ជើងតិចព្រោះគាត់ងាយបានមកជួបទេឥឡូវចេះអនុថែសុំពេលបន្តិចទៀតអនុថែកុំកិច្ចកប់អីហ្នឹងហើយសុំបន្តិចទៀតមិនជាច្រើនទេហើយកម្មវិធីបច្ចន្ទរាងហ្នឹងអនុថែនៅជុំវិញពហិហ្នឹងគេមានជីកដៅជីកដៅជុំវិញពហិហ្នឹងហើយខាងក្នុងហ្នឹងក៏មានជីកដែរហើយចង់ចង់សួរអនុថែដល់ប្រកែឆ្លោយហ្នឹងតើគេជីកទាំងអស់មានប្រមាណដៅដែរអនុថែសូមរាប់មកមើលសូមនិមន្តជីកប្រមាណស្រេចទៅគេប្រើជីកគេប្រើជីកប្រមាណគឺជីកប៉ុណ្ណឹងតាមគេប្រើទៅសូមជ្រាបអញ្ចឹងឆ្លោយយ៉ាងធូរដោយថាឆ្លោយដែលអត់មានជាពាក់ណាមរៀលទេញោមមើលអនុថែឆ្លោយឲ្យច្បាស់មកមើលបើយើងតាមន័យឲ្យត្រូវនោះតើជីកប្រមាណដៅទៅដែលត្រូវនោះក៏ស្រាច់គេប្រើបើសិនស្រាច់គេប្រើលេងមកជុំវិញដល់សោះដីនោះវោតែម្ដងសូមនិមន្តតែបើគេប្រើឲ្យជីកជុំវិញជីកតាមគេប្រើឲ្យជីក8ជីក8គេប្រើជីក9ជីក9យើងកុំលើសគេប្រើព្រោះយើងអ្នកជីកមិនទៅដឹងទេប្រសងឬអាចារ្យអ្នកប្រើជីកតាមគេប្រើទៅព្រះគុណជាអង្គម្ចាស់ដ៏ចម្រើនចង់សួរឲ្យខ្ញុំកណាបាស់ជើងបើកុំតែប្រច្រានមិនងាយបាស់ជើងទេព្រោះអរឿងសួរតាំងពីមកអាយុមកគេមិនដែលសួរកណាបាស់ជើងឯងយ៉ាងច្រើនគាត់តែឆ្លើយមិនរួចតែប៉ុណ្ណឹងប៉ុន្តែជើងអត់ងាយបាស់ទេតោះឡប្រច្រានបានបាស់ហើយព្រះគុណម្ចាស់សួរអញ្ចឹងអត់ល្អទេសួរឲ្យគេបាស់ជើងអញ្ចឹងព្រោះយើងស្លៀកស្បង់ហើយនៅខ្ពស់ជាងនិយាយផងហើយតែយើងបាស់ជើងដូចជាមិនល្អទេកុំសួរដល់ផ្នែកហ្នឹងអីព្រះគុណគេអង្គម្ចាស់រឿងរណ្ដៅហ្នឹងតាមទំនៀមទម្លាប់គេជីកនៅស្រុកខ្មែរយើងគេជីក9ដណ្ដៅសុំនិមន្តជ្រាបអូអ្ហ្មិចបានគេជីកតែ9ហ្នឹងអនុថែសុំប្រាប់សម្រាប់ដាក់លុយ9កន្លែងដែរព្រះគុណជាអង្គម្ចាស់គេធ្វើលំនាំតាមព្រះអរហន្ត9អង្គគេហៅថាព្រះអរហន្ត9ទិសតាមពិតទៅតែ3ដៅឡើងបាន4ដៅក៏បានគ្រប់ជ្រុងនឹងតែ4ក៏បានប៉ុន្តែបើជីកបានច្រើនដល់8 9គេដាក់9កន្លែងដែរឧបមាថាដៅយើងមានតែ4គេដាក់តែ400ណាហើយបើដៅមានដល់9ប្រកបជា900ស្រួងស្រួលអាដៅកណ្ដាលបានច្រើនជាងគេទៀតហើយគេដាក់នឹងឯងគឺជាអ្នកប្រាជ្ញបង្កើតកម្មវិធីជីកដៅបោះចូលដៅនោះសម័យក្រោយប្រពុតមកក៏មានដាក់អញ្ចឹងដោយសារគេបូជាព្រះអរហន្តទាំង9អ្នកណាដាក់ដៅកដាលអ្នកណាកាន់ទិសកដាលទិសរបស់ប្រពុតព្រះអង្គគង់នៅកន្លែងហ្នឹងបូជាប្រពុតដាក់ដៅកដាលនឹងបូជាប្រពុតអ្នកកាន់ទិសដៅកដាលបូជាប្រពុតសូមឲ្យមានដេកជាច្រើនអ្នកដាក់ដៅខាងលិចដៅខាងលិចពីខាងក្រោយព្រះអង្គគឺព្រះអានន្ទព្រះអានន្ទគង់ទៅនឹងអញ្ចឹងអ្នកកាន់ទិសខាងលិចអ្នកកាន់រោងខាងលិចអ្នកកាន់ដុំថ្មសីមាទិសខាងលិចអ្នកចូលរោងបន់ទិសខាងលិចអ្នកដាក់ដៅទិសខាងលិចឈ្មោះថាបូជាដល់ព្រះអានន្ទព្រះអានន្ទប៉កែចេះប៉កែចាំជាឃ្លាំងធរប្រសូតនឹងព្រះអភិធម្មដែលលោកចេះរាល់ថ្ងៃដោយសារព្រះអានន្ទអញ្ចឹងអ្នកដាក់ដៅខាងលិចនឹងឯងសូមប្រាថ្នាឲ្យមានបញ្ញាដូចព្រះអានន្ទអ្នកកាន់ដៅខាងលិចនឹងប្រគុណម្ចាស់រីឯអ្នកដាក់ដៅខាងត្បូងគឺតំណាងព្រះសិរីបុត្រដែលគង់ខាងស្ដាំព្រះអង្គព្រះសិរីបុត្រជាសាវកដ៏មានបញ្ញាខ្លាំងបន្ទាប់ពីព្រះមកអញ្ចឹងអ្នកណាដាក់ដៅខាងត្បូងអ្នកណាចូលរោងទិសខាងត្បូងអ្នកណាបូជាទិសខាងត្បូងកាន់ដុំថ្មសីមាទិសខាងត្បូងបូជាដល់ព្រះសិរីបុត្រប្រាថ្នាឲ្យកើតជាតិណាណាមានបញ្ញាឆ្លាតវៃដោយព្រះសិរីបុត្រអញ្ចឹងអ្នកណាដាក់ទិសខាងជើងកាន់ដៅសីមាទិសខាងជើងជាទិសព្រះមហាមោគលានអ្នកចូលរោងទិសខាងជើងបូជាដល់ព្រះមោគលានអ្នកដាក់ដៅទិសខាងជើងបូជាដល់ព្រះមោគលានមោគលានមានឫទ្ធិខ្លាំងប៉កែណាស់សម្រាប់ពុទ្ធសាសនាអញ្ចឹងប្រាថ្នាខ្លួនយើងឲ្យមានឫទ្ធិប៉កែអញ្ចឹងដែរកុំឲ្យមានមារសត្រូវណាមកឈ្នាននេះមកព្យាបាទបានសត្រូវមកពីមុខសុំឲ្យរលងសត្រូវមកពីខ្នងសុំឲ្យរសាយសត្រូវប៉ុនផងចង់មើងងាយខ្លាយមកជីវិតប្រាថ្នារបស់ឆ្ងាយខ្លាយមកចិត្តរបស់ណាមិនបានគិតកើតឡើងឯងដូចសុំតាមចិត្តស្រឡាញ់អញ្ចឹងអ្នកដាក់ដៅខាងជើងនឹងឯងប្រាថ្នាឲ្យមានឫទ្ធិខ្លាំងប៉កែអ្នកដាក់ដៅខាងកើតបូជាដល់បកោដាញ់បកោដាញ់គឺជាភិក្ខុម្អងនៅក្នុងចំណោមសាវកគឺបញ្ចវគិ្គយ៍ភិក្ខុនេះលោកបួសហើយលោកទៅចម្រើនធម៌នៅក្នុងព្រៃហមពាន្តខ្លាតំរីតោសត្វកាចអត់មានហ៊ានបៀតបៀនលោកឡើយសូម្បីតែតំរីក៏ចិញ្ចឹមលោកដែរតំរីដើរបេះផ្លែឈើយកមកប្រគេនលោកតំរីដាំទឹកក្តៅប្រគេនលោកទៀតចេះដាំទឹកក្តៅឲ្យលោកស្រង់តំរីណាញោម
គេយកភ្លើងប្រេងដុតដុំថ្មដុតដុំថ្មឲ្យឆេះឲ្យច្រើនដុំថ្មកំពុងឲ្យក្តៅទៅពមៀលដុំថ្មចូលក្នុងទឹកថ្លុកហើយពមៀលទៅ2 3ដុំមកទឹកថ្លុកវាឡើងក្តៅទៅនិមន្តលោកមកស្រង់ហើយចេះយកកំពុងដងទឹកប្រគេនលោកកាច់មែកឈើបោះសម្អាតប្រគេនលោកតម្រៃដាក់វៀនគ្នាថែទាំលោកខ្លាតម្រៃក្នុងព្រៃស្រឡាញ់លោកនៅពេលដែលលោកមកថ្វាយអង្គមលាព្រះអង្គព្រះនិព្វានទៅព្រះនិព្វានក្នុងព្រៃតម្រៃលើកដាក់លើខ្នងហែពេញព្រៃហមពៀនញោមអស្ចារ្យណាស់អញ្ចឹងយើងដាក់ទិសខាងកើតបូជាដល់បកោដាញ់ដែលមានឫទ្ធិមានអំណាចអស់កិលេសជាព្រះអរហន្តនឹងឯងហើយសូមឲ្យយើងនឹងរួចចាក់ទុកអញ្ចឹងដែរអ្នកដាក់នៅទិសឥសានបូជាដល់ព្រះរាហុលដែលជាបុត្ររបស់ព្រះអង្គអ្នកដាក់ដៅទិសឥសានអ្នកចូលបន់រោងទិសឥសានអ្នកកាន់រោងទិសឥសានគឺទិសព្រះរាហុលជាបុត្រព្រះអង្គសូមប្រាថ្នាឲ្យយើងមាននិស័យដូចជាកូនព្រះអញ្ចឹងដែរតែបានរួចចាក់ទុកអ្នកដាក់ទិសអាគ្នេយ៍បូជាដល់ព្រះមហាកស្សបៈព្រះមហាកស្សបៈនឹងហើយដែលជាប្រធានបឋមរៀបចំធ្វើសង្ឃាយនាកើតមានបត្រៃ3ដកទល់សប្តាហ៍ថ្ងៃដោយសារលោកអញ្ចឹងហើយលោកជាព្រះអរហន្តរួចចាក់ទុកអស់កិលេសអញ្ចឹងយើងដាក់បូជាដល់ព្រះមហាកស្សបៈនឹងឯងគឺទិសអាគ្នេយ៍អ្នកណាកាន់រោងទិសអាគ្នេយ៍អ្នកណាដាក់ដៅទិសអាគ្នេយ៍ចូលបន់ទិសអាគ្នេយ៍បូជាដល់ព្រះមហាកស្សបៈអ្នកដាក់នៅទិសនិរតីអ្នកដាក់ទិសនិរតីបូជាដល់ព្រះឧបាល័យព្រះឧបាល័យជាអ្នកខ្លាំងខាងវិន័យដែលធ្វើសង្ឃាយនាដោះស្រាយខាងវិន័យឧបាល័យគឺជើងខ្លាំងខាងវិន័យយើងសូមប្រាថ្នាឲ្យខ្លួនយើងកើតឡើងមានរបៀបប្រព័ន្ធរំទុំសកុតសង្គមគេស្រឡាញ់គេចូលចិត្តទៅឯណាគេគោរពគេលើកតម្កើងតម្លើងយុះតម្លើងស័កអញ្ចឹងអ្នកចូលដៅទិសនិរតីចូលរោងទិសនិរតីកាន់ទិសនិរតីបូជាដល់ព្រះឧបាល័យឯអ្នកដាក់ក្នុងដៅទិសពាយប់បូជាដល់ព្រះកវំបតិអ្នកកាន់រោងទិសទាយប់បូជាដល់ព្រះកវំបតិកវំបតិគឺជាអ្នកមានឫទ្ធិអំណាចមួយដែរកាលពីជាតិមុនជាក្មេងកបីស្រាប់តែឃើញលោកចេញពីព្រៃមកក្រុងជាពោហាលក្តៅកាប់មែកឈើធ្វើជាមលប់ប្រគេនលោកថ្ងៃមួយមានមេឃភ្លៀងមកជ្រាំកន្លែងហ្នឹងយកដីខ្សាច់មកចាក់ឲ្យលោកទៀតក្មេងកបីចេះធ្វើបន់តែប៉ុណ្ណឹងរស់ស៊ីមានបានស្លាប់ទៅតែការឋានសួគ៌អស់កាលយូរដល់តែពេលខ្លួនឯងចុះពីឋានសួគ៌មកកើតជាមនុស្សបានបួសមាននាមប្រកាសថាព្រះកវំបតិនឹងឯងហើយអស់យើងពេលថ្ងៃពេលអីសឹងសម្រាប់ទៅសម្រាប់នៅក្រុងនៅលើកប់លើសាលាអីចឹងណាកវំបតិលោកទៅសម្រាប់ឯឋានសួគ៌មួយម៉ោងពីរម៉ោងសឹងឯនោះទៅដល់ជួបទេវតាមួយគ្មានបរិវារគេក៏សួរហើយទេវតាឯងទេវបុត្រឯងមិនក៏មកកើតគ្មានបរិវារទេវបុត្រនឹងថាពីជាតិមុនខ្ញុំនឹងជាស្ដេចបាយាសេះហើយមិនព្រមជ្រះថ្លាធ្វើបន់បានកុមារកាសបៈបញ្ញុលឲ្យចេះធ្វើបន់ដល់ឲ្យធ្វើទៅវាខ្ជីខ្ជាមិនបានចូលប្រគេនខ្លួនឯងបោះឲ្យហុចឲ្យចេះតែប្រើគេទៅគេឃើញទៀននឹងវាមិនល្អបាយនឹងវាមិនល្អកណាត់មិនល្អដែលខ្លួនឯងមានយកជើងប៉ះផងយកមកធ្វើទៀនគេឃើញខ្ញុំកំណាញ់ពេកគេប្រាថ្នាលែងឲ្យជួបខ្ញុំអស់ទៅបានតែខ្ញុំកើតមកលែងមានបរិវារអស់ហើយលិញគេលែងកើតជាមួយបាននៅតែឯងឥឡូវហ្នឹងស្រាប់តែផ្ដាំប្រាំលោកម្ចាស់ហើយត្រឡប់ទៅប្រាប់មនុស្សផងទៅធ្វើបន់ធ្វើទៀនឲ្យតែផ្ទាល់ដៃឲ្យដោយគោរពកុំចិត្តតបោះកុំចិត្តគប់កុំខ្ជីខ្ជាវាបាបចំណាយហើយវាអត់បានផលល្អឥឡូវប្រអិនចាក់ទេវបុត្រនឹងទៅនៅសមុទ្រខ្សាច់ឯណាបាត់បង្ហើយទៀតហើយញោមកើតឡើងអត់បរិវាងគេហើយក៏បានបតិលោកមានរឹកខ្លាំងប៉ាកែប៉ុណ្ណឹងនឹងហើយលោកអ្នកទឹះនារអ្នកទឹះពាយប់អញ្ចឹងអ្នកណាដាក់ទឹះពាយប់មានរឹកអំណាចរួចចាក់ទុកដោយក៏បានបតិបានជាគេដាក់ដណ្ដៅទាំង9នឹងសម្រាប់ឲ្យគេដាល់ដាក់ទៅបូជាដល់ព្រះអរហន្តទាំង9ទឹះវាមិនងាយមានទេបើចោះសមាជយុមានម្ដងយើងធ្វើបន់ឯណាណីអញ្ចឹងទៅសូមជ្រាបសាធុអនុថេរៈណោយដែលមានធៀបខ្លាចង្ការខ្លីចង្គង់សេកភ្នែកមន់ប្រៃដំណើរដំរីសំដីល្អហើយឆ្លោយធေါ်អីក៏ប្រុសប្រុសយ៉ាងនេះឥឡូវខ្ញុំកណាអស់សង្ស័យឲ្យអនុថែប៉ិនតែឆ្ងល់អញ្ចេះអនុថែបើអ្នកយកលុយមែនតែនទៅដាក់តាមដៅទាំង9ហ្នឹងខ្ញុំកណាអត់ឆ្ងល់ឲ្យដឹងថាបានប៉ុនមែនតែនណាហើយចុះចំណាយខាងអ្នកយកលុយខ្លែងខ្លាយយកទៅដាក់វិញអាហ្នឹងវាបានយ៉ាងម៉េចទៅដែរអនុថែឥឡូវអារឿងលុយដុល្លារខ្លែងខ្លាយហ្នឹងស្តៀងដោយអាមែនតែនអ្នកខ្លះយកទៅដាក់នៅក្នុងដែរលោកស្មានថាមែនតើរាប់យកទៅចាយក៏មានដែរអនុថែបកស្រាយមើលបានបានឯសង់មកវិញវាខុសប្លែកគ្នាយ៉ាងម៉េចសូមនិមន្តប្រគុណម្ចាស់អង្គហ្នឹងប្រហែលជាណតាកាន់មែនតើឲ្យតែសួរមេឃភ្លៀងមកអាត្មាចំណាំមកពីរបីដងឲ្យតែអាត្មាសំដែងជាប់លោកសួរពុបចាក់ប្រាវដល់តែអាត្មាចាក់ដាំឆ្លោចាក់ដាំធូធូទៅវិញសូមតែណតាកាន់មែនគុណម្ចាស់គេបាត់ធ្វើអីបាននឹងដាំពោតបានពោតដាំសណ្តែកបានសណ្តែករយចំនួនជួយបានចំណេញហើយយើងដាក់លុយល្អនាំមកយើងដាំពូជបានលុយល្អហើយយកលុយខ្លែងខ្លាយទៅដាក់ដល់ល្បានមិនរបស់ទៅខ្លែងខ្លាយ
ដាក់លុយគេចាយមិនកើតដល់របានមកវិញបានអារបស់គេចាយមិនកើតដែរអញ្ចឹងគេដាក់បូជារបស់មានតម្លៃបានវាមានតម្លៃអាត្មាប្រទេសឃើញបុណ្យបច្ចុប្បន្នសីមានៅបាត់ដំបងមួយញោមគេទិញកញ្ចប់នឹងមានអាថ្នាំដោះថ្មិញមានអាថ្នាំលាបសក់មានប្រេងមានម្សៅរួចដល់តែពេលយកទៅដាក់ដាក់ស្រាប់ស្រែអាកញ្ចប់នឹងមើលមានតែប្រអប់กระดาษអាបដូលกระดาษបាត់អស់ហើយលីងអាឧបមាថាប្រេងកាឡាមានតែសបកกระดาษអាដបគឺអត់ឃើញអាថ្នាំលាបសក់មានតែប្រអប់กระดาษដបអត់ឃើញបណ្ដាអាសបកអញ្ចឹងប្រយ័ត្នទៅបានសបកណាញោមហើយនិយាយពីដុល្លារកើបមកពី3ប្រគីសិតដុល្លារខ្មោចហើយអានឹងគេចាយអត់កើតផងវាមិនត្រឹមតែមិនបានបុណ្យទេវាបាបទាំងវាដាក់ឲ្យប្រសងឲ្យអាចារ្យនឿយហត់តកើតទៅចោលទេហ្នឹងបើអញ្ចឹងដល់តែយើងបានរបស់ខ្លែងខ្លាយដែរហើយអ្នកខ្លះទៅអាឈាមដាក់អឺប្រាថ្នាអីហ្នឹងប្រាថ្នាឲ្យគេកាប់យើងហ្មងព្រោះគេដាក់ហ្នឹងគេដាក់លុយដាក់របស់ដែលមិនបានរបស់ឯងយកឈាមទៅដាក់ឲ្យបានឈាមឲ្យបានគេកាប់យើងហ្នឹងរងអាហ្នឹងអត់បានទេប្រាថ្នាអញ្ចឹងខុសហ่ะបាទអញ្ចឹងកុំដាក់អាឈាមអាអីនោះកុំឲ្យគេកាប់យើងអីប្រគុណជាអង្គម្ចាស់ហើយអារឿងដៅសីមាហ្នឹងខ្ញុំកណាបែករឿងមួយចុះដើម្បីឲ្យយាយតាបាត់អបសក់ដែរមានរឿងអាដេញដដើមរបស់គ្នាតាមពិតទៅវាជាជំនឿទៅទេហើយបើសិនជាមែនទេវាគ្មានបល័យមន្តគមមានណាប្រកែកទេគ្រាន់តែលោកសូត្រប្រកាសសង់លោកគ្មានសូត្រដាក់មន្តគមមែនណាប៉ុន្តែជាតែជំនឿដដើមគ្នាមិនមែនដដើមទាំងប្រសក់អីប្រសងដែរឯប្រសងនឹងខាត់គេខាត់គេកុំចាស់កុំឡើងគេចូលហ៊ានឯងទៅហ៊ានដែរតែហ៊ានតែគេចាប់ឯងក៏ចាប់តែកាត់ដល់ព្រានហើយដល់អញ្ចឹងទៅពោះក្មួយលោកកូនសះលោកប្អូនលោកផ្ដាំលបងទៅបន់បញ្ចុះសីមាមកវិញកណាសុំរបស់សីមាហើយខ្លះថាលពូអើយមកវិញសុំរបស់សីមាផងអញ្ចឹងហើយជឿកាលោកចិត្តយងគេងាយហើយអ្នកខ្លះនៅមុខអញ្ចឹងមកចំណោមឆ្នាំអត់ទាន់ហ៊ានមាត់ទេប៉ុន្តែដល់ឡើងឡានចេញត្រឡប់ដល់កណ្ដាលផ្លូវទៅជជែកគ្នាមកអាណាបានឯងខ្លះជាងកាលអញ្ចឹងមិនចេះតែមានជំនឿស្រាប់ក៏ដល់ឡាគេខត់មិនអោយតដាំតាំងពីខោសងតាំងយាយតាដល់ឡាវគេកាត់ឬសីមាទៅតដាំទៅទាំងអស់គ្នានិយាយពីគេបន់បញ្ចុះសីមា7យប់7ថ្ងៃអញ្ចឹងលោកស្រង់ទឹកអត់ស្ូវគ្រប់គ្រាន់អត់ស្ូវមានទឹកស្រង់ផងក្តៅផងបែកញើសដូច្នេះអាសពុតងូតស្បង់ជាពលោកបែករៀងធំក្លិនតិចណាហើយស្រាប់តែពេលហ្នឹងចិត្តថ្ងៃបើហើយហើយលោកយកអាសពុតងូតដែលមិនទាន់បោកយកមកបងកហើយទៅតដាំគេដែរដល់តែទៅដើមទៅខូនតែដៃឲ្យជ្រងទៅវារបូតអាសពុតងូតអោនទៅធ្លាក់ចូលក្នុងហ្នឹងញោមឲ្យគេស្មានកណាត់រុំអដែងដុំថ្មហ្នឹងគេហែកឲ្យខៃចែកគ្នាបានមួយចំណិតម្នាក់ហើយលោកម្ចាស់សពុតងូតហ្នឹងគេឲ្យមួយចំណិតគេដែរអាត្មាចិត្តនឹងអង្គុយគិតថាមិនដឹងប្រកែប៉ុណ្ណាទៅណាសមនឹងអាខានទឹកខានគុកប្រហែលថ្ងៃហើយហ្នឹងណាគាត់យកទៅនឹងជាប្រកែប៉ុណ្ណាដែរអាកណាត់ហ្នឹងហ្នឹងវាមានរឿងកណ្ដាលអញ្ចឹងមួយដែរអញ្ចឹងប្រគុណជាអង្គម្ចាស់គេបូជារបស់មានតម្លៃបានមកមានតម្លៃកុំបូជារបស់ខ្លែងខ្លាយវានាំបានមកខ្លែងខ្លាយសូមនិមន្តជ្រាបសាធុជ្រាបហើយហើយញោមណាកំរងដាក់ដុល្លារខ្មោចនឹងឈប់ហើយណាញោមបើតែដាក់នឹងពពោនឹងច្រឡំអាកើបចោលមិនកើបតែដុល្លារខ្មោចដោយទាំងអាមែនតែនឹងវាស្តៀងទៅគ្នាហ្នឹងណាហើយរឿងអានិសង្ឃអនុថែអ្នកដែលកសាងពហិនឹងបានអានិសង្ឃយ៉ាងម៉េចហើយអ្នកកសាងព្រះក៏បច្ចុះសីមាយនឹងបានអានិសង្ឃយ៉ាងណាដែរអនុថែសូមវិសាជនីប្រហែលជាសំណួរចុងក្រោយឯងបើតាមជើងលេខអាត្មារួចខ្លួនណាព្រោះអាត្មាភ័យដែរកម្មវិធីគេបញ្ជាន់តារាងសួរសួរព្រមឈប់ឯងប្រគុណម្ចាស់ហ្នឹងយូរយូរលេងថាអាត្មាណាស្គៀមខ្លាយជាគង់សេកភ្នែកមន់ព្រៃឯណាតាមពិតលោកថាខុសទៅញោមកុំជឿស្គៀមអាត្មាស្គៀមមនុស្សសាមញ្ញណាញោមអាត្មាស្គៀមមនុស្សទេអត់មានស្គៀមខ្លាទេមនុស្សឲ្យប្រុសទៀតប្រុសនឹងប្រុសសាមញ្ញគ្រប់គ្រប់លក្ខណៈជាងខាងដងផងដែរហើយជាគង់ក៏មិនមែនជាគង់សេកតែជាគង់មនុស្សហើយក៏មិនមែនភ្នែកមន់ភ្នែកទៀតភ្នែកមនុស្សដែរប្រគុណម្ចាស់ខ្ញុំចេះថាគេចង់គេមនុស្សទេគាត់ថាមុខអាត្មាក្មេងចេះថាដូច Angry Bird ប៉ុន្តែគេថាដូចតែមុខឯងបាត់ដៃជាងដូចកាំងណាំស្តាហើយអាត្មាក៏វាមិនដឹងអានឹងមិនដែរគេថាប្រហែលជាស្អាតញោមញាតពុទ្ធបរិស័ទអ្នកកសាងព្រះវិហាររត់ចូលជាទីសេនាសនៈសេនៈនិងអាសនៈបានបន់ច្រើនបានបន់យូរបានបន់ទាំងយប់បានបន់ទាំងថ្ងៃសេនៈទីដេកអាសនៈទីអង្គុយទីណាដេកបានអង្គុយបានហៅថាទីសេនាសនៈប៉ុន្តែដល់ឡើងនិយាយទៅនឹកឃើញខកពាក្យខកសម្ដីបន្តិចអាត្មាថាមុខប្រភពអង្គហ្នឹងណតាកាន់ប៉ុន្តែអាត្មាសនោមពរលោកពីខាងដើមថាប្រគិនបង្អែមលោកមថាបើមានចងល់សួរលោកវិញហើយដល់តែយើងមិនសួរសោះខ្លាចគេលោកវាខុសមាត់ខុសកគេលោកគេណតាកាន់មែនយើងមិនហាមពោះ
bà chẳng xong xua từ bên cùng rục cách khá lạc. Bà con chị ông mà chá, khi nhóm gần xong xua cùng rục cách, bà vót đi con mà chá khá nhạc là khi nhóm gần thay dít lục ní ở phố xua ai, sao anh có con ở trong xa lối bát tích tình tâm ông ai. À lấy thôi, xong mà phải tôi còn khá nhạc là nhóm gần xua một tay chá. Bà con mà chá đông thơ mô này mất xây má, cái đạ rùi sạch một chân hơi, cái cọp tới tam cả lại nâng. Ta bà con chị ông mà chá hình đau nâng đạc tà ná, bê sốt. Ai lược chân pin đại bàn thì rư có to là đại nền đại nó rư có dân mạch sông niệm môn pháp. Anh đang to là su a cha bản đằng và hay chỉ cái lược bờ sân chả khang cả đa đang tâm mong khơi cái cắt rư xe má cắt tần lẹ chọc tật nong nong tâm mà đó anh nụ thai sông chỉ điều. Cần à mình đang thà trâu được khó thà khóc đây. Ô bà con na khi nhôm cần à chúng ngon môi tiệt. Bà con dì ông mà chắc cái cọp rư xì mà anh chẳng hơi sạc cơ sọc mình sân kriếm cái bánh bê máu. Lê nhà em xong ông à tê văng vít bánh móc bạch đồng thơ mô xì mà kết thúc ta xì mà nâng khối ưu ọt xong phạm. Ý, anh đang tới phương sân kriếm mà nào bóng cổ sọc là cổ phương cho bạc mấy nhô. Sao đã tê văng vít đi nào tiết nữa. À nâng bánh nâng bạch ta đồng thơ mô ấy à nụ thai bánh ọt bạch xì mà đi xong kriếm. Cần nào ông quân nạc của quân dưới ông mà chắc chó đông thơ mô dân chạp, dân khu bác, dân dô xì mong từ lý phơ đông thơ mô dì má bà nơi ạ. Chẳng bà nơi nì anu thai. Cần ông cần nào ọt cho bà đá, anu thai chui bà mức bà nó ọt ạ. Ọt bà nơi của quân mà chắc. Đáu dân chích tà ná của bà nơi. Bần tay xây má bởi dân chong bà trầm ná lướt đặt trầm nóng bên lục sâu. Obama thành đạo dân đại cổ mọi tình lý bị cái đạo đặt lùi và đó là dân của chọn rám dân trong bàn phê ma trầm chàng và hiếp sang đông mô ta đạt trầm chàng và hiếp thắng sâu cho là trầm năng bàn thế anh đạo đang chạm cọp rồi thân anh đang bàn của con mà chạc đặt đạo phê ma trầm nát bàn trầm nông và hiếp phi chôn đặt hàng khăn chàng bàn là chôn cổ mới đặt hàng khăn chàng rút từng lưu từng khao phê ma mình từng phi chôn Obama nâng mùi tiết kê co sang ô tèl co sang phê sản nạc co sang thư ấy kê xong ni môn pra miền tây ấy của ba cái co sáng sầm rạp chua cho lui sầm triều bàn lui nơi bên nào bên kia từ đây kia từ chua lúc ba này sầm triều bàn đôi tràn bên nào bên kia chua đôi là bay thành nơi có vùng sao mà nó nhiều từ bạ từ tràn từ tê sẽ cho tới chua lâu tai sẽ từ lâu là hậu nâng bàn lui nhập bên nâng ngàn lâu thai sầm triều cho cái co sáng và hia co sáng vô ấy này cái co sáng vô vô bốn sầm triều cái co sáng vô lui rồi nè co sáng chiếm hay nè chừng này lưới bàn bom này chiếm cái thưa bởi hế cái thưa vô lưới bởi cái chôn vinh khá bàn bom đài rồi con dì ông mà chắc cái co sáng tia sở nạ rư ô tá co sáng rồi lưới tầm miên phía mòi chán cái bàn lưới là hốt dương co sáng bởi hế co sáng rồi bom hãy tình là nà chôn bởi hế dương mà chắc bởi hế bàn bom là hốt co sang pre co sang ro pon tân na chul mot vai công pre dương dương ban bon la hot chăng mà chắc bờ hia bởi cái hai cái thân mà dương đang ban bon mà ta hai mà chul bờ hia dương đang ta ban chừng này bon ro ngày la hot ro chnam la hot ban chi cái tha ban bon từng giúp ban bon từng ngày phong đọc bịa chỉ môi tê và đà nó tê và đà xua tha bò bật phong đòi chừng ran bon từng rồi men chừng ran từng giúp từng ngày đó là bậc cô na để bồi bồ đầu thọ bậc cọp đầu sa lưng tất cả than xuống bạn và ông thà ram rupa và na rupa về chân niệm sẽ tu karaka pa panchau tập pan nang cha về tập pan te upasyang te sang ti về chân đặt tàu cha sự tiệp còn nhang của bậc te tham mặt thà sẽ là sam pan na te chân niệm sắc kim minu maniel te và da bon roman chum ram từng chút từng ngày đời bậc cô phụ nè ti mỗi ram rupa na na đam đam chư khôn lâm o khôn vót na nhôm đam ca thừa suôn chư pa chư pay mê là tây mã hong tây yong yết ca ca non say cả la prum đuôn đam lâm o vót bàn bốn từng chút từng ngày ram rupa đam đam chư thôm rư co thai ra xa và nẹt rupa thai pray kê đam chư đam quất đam pring đam ấy chân thôm chân tứ ở cái chư đó có bàn bốn từng chút từng ngày na na co sang ti ôp sai ti sầm nặng thả sai cọt sả la bèo về hía bàn bôn từng dục từng ngày nà na co sang plus biên sả la riên chèn play chìm lòng tục đòi kế bàn bôn từng dục từng ngày nà na co sang khương sạc tất chít an chít đông thưa pao thưa biên thưa bà sang thưa an thưa co om sầm ra kì ngút kì tất thắt pra ro ngay bàn bôn từng dục từng ngày chẳng là kì pra ra bò dương dục dương bàn dục bệt ngay bàn ngay dương cặp bông ở chim mô tô cắt tam phơi nâng cái lấy khơi chiều bia và hia từ lúc từ lơ nâng nhưng thà vọt nâng anh bàn trầu đái tre o cất từng ngày bàn bồn mà trâu tiếp từng ngày nâng anh
អង្គុយបុកមលូយប់យប់ស្បតែនឹកឃើញអញថ្ងៃមុនទៅបានវត្តព្រែកថ្នោតចូលបនកសាងវិហារគេត្រេកអរក្រើទាំងយប់បានបនទាំងយប់នឹងទៀតអញ្ចឹងត្រេកអរយប់បានបនយប់ត្រេកអរថ្ងៃបានបនថ្ងៃបានបនវែងជាងគេយូរជាងគេត្រង់ថាប្រគេនជាងហាន់លោកមួយចានលោកឆាន់តែមួយថ្ងៃអស់ពេញជាពោមួយប្រគេនលោកយ៉ាងច្រើន6ឆ្នាំអស់ធ្វើពហិរមួយប្រគេនលោកមិនស្រួលម្ចាស់ពហិរទៅមុនផងពហិរមិនតាន់តែណាទេចឹងបានបនចាប់ពីពេលនឹងរហូតដល់យើងស្លាប់បានទាំងយប់ទាំងថ្ងៃប្រគុណម្ចាស់ដាំពូជគ្រឿងការពារ10យ៉ាងការពារពីតិចការពារពីរបងពីមូសពីខ្យល់ពោះតូចពោះធំរឹកកាយកម្ដៅថ្ងៃគ្រាប់ភ្លៀងម្ល៉េះហើយបានអានិសងយើងកើតឡើងមកមានប្រដាប់ការពារមានសេនាមានអង្គរៈតាំងពីទេវតាថែអាសាការពារធ្វើដំណើរទីចិត្តទីឆ្ងាយសុខកាយសบายចិត្តឥតទុកសោករោគវិបត្តិជាប់ជាពាក់សម្បត្តិធនធានក៏មានច្រើនអាណកតស័កយុស័កក៏ល្បីធ្វើដំណើរផ្លូវគោកមិនងាយក្លាប់មិនងាយភ្លុកធ្វើដំណើរផ្លូវទុកក៏វាមិនលងក៏វាមិននិចរកបានតិចក្លិចបានច្រើនសុទ្ធតែមានទេវតានិងបុណ្យកុសលតាមថែអាសាការពារព្រោះយើងបានធ្វើរបស់ការពារទាំង10យ៉ាងគឺកសាងព្រះវិហារនឹងឯងហើយបាននៅកន្លែងទីប្រយោជន៍ទីគឺទី1សម្រាប់ពិខុសសង្ឃគង់នៅទី2សម្រាប់ធ្វើចិត្តឲ្យស្ងប់និងធ្វើសង្ឃកម្មហើយបានធម៌ពីរបានឈានធម៌និងវិបស្សនាធម៌យើងអាចទៅអង្គុយចម្រើនធម៌ក្នុងនឹងបានលពៀន1ភិក្ខុសង្ឃចំនួនព្រះបានលពៀនដោយសារគង់ក្នុងពហិនឹងបានលពៀនច្រើនអង្គណាស់ចឹងហើយអ្នកកសាងពហិបានបន់ទាំងថ្ងៃបានបន់ទាំងយប់ម្យ៉ាងបានដាំពុទ្ធសេនាសនៈយើងកើតជាតិណាណាមានផ្ទះធំតំណុំខ្ពស់មានដីធ្លីស្រែចម្ការមិនខ្វះមិនកលាស់ដោយសារអានិសង្ឃយើងបានដាំពុទ្ធសេនាសនៈបច្ច័យនឹងឯងប្រគុណជាអង្គម្ចាស់អរយុទ្ធកសលដល់មេដាបីដាដូនតាមកកងចិត្តចែសោហៀទាអ៊ីពេកៅសោអឹមសឹមខ្មោចមុនខ្មៅក្រោយ100ជាន់1000ជួ1000តម្រុតតាទុតិទុតតាលេយានីដែលស្លាប់ទៅមិនដឹងថាគាត់ទៅនៅទីណាបានអានិសង្សនាធនៈនឹងឧទ្ទិសទៅឲ្យគាត់បានជីវិមានទឹកដល់គាត់ផងដែរអានិសង្សច្រើនណាស់ប្រគុណម្ចាស់ខ្ញុំកណាឆ្លោយប៉ណ្ណេះឆ្លេះប៉ណ្ណឹងបើវែងពេកកាត់ចេញខ្លះផងឲ្យបើខ្វះមិនទាន់គ្រប់ទេបំពេញឲ្យកំពុងឲ្យផងហើយម្យ៉ាងទៀតបើកឲ្យប្រគុណម្ចាស់សួរកលាស់ម៉ោងទៀតនិមន្តសួរចុះប៉ិនសួរហើយឆ្លើយខ្លួនព្រះអង្គផងខ្ញុំកណាថ្វាយអង្គមលាទៅមុនហើយសូមជឿសត្វសាធុរួចខ្លួនចុះហ្នឹងហើយកុំតែដល់ម៉ោងជាន់តារាងហ្នឹងឲ្យជាន់ឈប់ពេលញោមប៉ុន្តែឥឡូវប៉ុណ្ណឹងចុះណាញោមចាំពេលក្រោយជួបអនុថែទៀតហើយចឹងបុណ្យកុសលដែលកើតចេញពីសទ្ធាទឹកចិត្តរបស់ព្រះគ្រូចៅអតកាទាំងប្រសងនិងញោមញាតពុទ្ធបរិស័ទប្រមូលបានប្រមាណឧទ្ទិសថ្វាយប្រគេនដល់ប្រសពគ្រប់ចំនួនក្នុងវត្តព្រែកថ្នោតព្រមទាំងបព្វការីជនរបស់ព្រះដេចព្រគុណនិងញោមញាតពុទ្ធបរិស័ទទាំងអស់ចឹងនឹងសូមឲ្យបានចំណែកបុណ្យនឹងដល់ពពកបរោះអ្នកពលីជីវិតស្នេហាជាតិក៏សូមឲ្យបានទទួលនូវអត្ថមនុញ្ញផលបុណ្យកុសលក្នុងទីនេះដែរបុណ្យកុសលនឹងទៀតសូមប្រគេនដល់ព្រះសង្ឃគ្រប់ព្រះអង្គដែលបានសវនធម៌ក្នុងទីនេះនឹងជូនដល់ឯកឧត្តមហវារីព្រមទាំងលោកជំទាវនិងលោកអមអាចារ្យគណៈកម្មការញោមញាតពុទ្ធបរិស័ទទាំងអស់សូមឲ្យបានចំណែកបុណ្យកើតជាតិណាណាសូមឲ្យមានសម្រស់កាន់តែស្រស់ថ្លាបញ្ញាឆ្លៀសវៃរៀនអ្វីទុនមាត់មហាចាំប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាទីបំផុតឲ្យសម្រេចធម៌រួចចាក់ទុកគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាកំបីឃ្លៀងឃ្លាតឡើយការថ្លែងសម្ដែងធម៌ទេសនាបច្ឆាវិសជ្ជនីរវាងមហាថៃអនុថៃមកប៉ុណ្ណេះក៏សូមលាលែងតំណែងសន្និមត់ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង